អ្នកសិទ្ធិមនុស្សយល់ថាជំនួបរវាងភរិយាសកម្មជនបកប្រឆាំងនិងមន្ត្រីទូតអាមេរិកបង្ហាញពីការយកចិត្តទុកដាក់ពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាមេបកប្រឆាំងនិងសង្គមស៊ីវិលថាឈ្មួញមួយចំនួនបរិច្ចាគថវិកាទិញវ៉ាក់សាំងកូវីដដើម្បីប្រយោជន៍ផ្ទាល់ខ្លួនពលករខ្មែរធ្វើការខុសច្បាប់នៅថៃបារម្ភខ្លាចអាជ្ញាធរថៃចាប់ដាក់គុកក្រោយប្រទេសថៃផ្ទុះជំងឺ COVID-19 ជាលើកទី2សកម្មជនបរិស្ថានថាជំនួយរបស់ចិនចំនួនជាង$3 លានដើម្បីកាត់បន្ថយការបញ្ចេញកាបូនមិនអាចជួយស្រោចស្រង់បរិស្ថានខ្មែរដែលចិនបានបំផ្លាញរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពឹស្ដាចាលោកនាងជាទីមេត្រីភរិយារបស់សកម្មជនគណៈបកប្រឆាំងម្នាក់ចូលជួបឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកនៅថ្ងៃទី23ខែធ្នូម្សិលមិញនេះដើម្បីប្រាប់ពីករណីហិង្សាលើកូនប្រុសការបង្ក្រាបក្រុមស្ត្រីតវ៉ារាល់ថ្ងៃសុក្រនិងការធ្វើទុកបុកម្នេញលើក្រុមគ្រួសាររបស់សកម្មជនបកប្រឆាំងអ្នកសិទ្ធិមនុស្សយល់ថាជំនួបនេះបង្ហាញថាសហរដ្ឋអាមេរិកកំពុងយកចិត្តទុកដាក់ពីកង្វល់របស់គ្រួសារអ្នកកំពុងជាប់ឃុំចាប់ពីរដ្ឋធានី Washington លោកជាតិចំណានរាយការណ៍ព័ត៌មាននេះក្រុមគ្រួសាររបស់អ្នកជាប់ឃុំដែលចូលជួបអគ្គរដ្ឋទូតសហរដ្ឋអាមេរិកនៅថ្ងៃទី23ធ្នូមានដូចជាតំណាងក្រុមស្ត្រីតវ៉ាថ្ងៃសុក្រលោកស្រីព្រំចន្ទថាក្មួយប្រុសលោករងឈុនលោករងវិជាប្រពន្ធរបស់លោកហូវ៉ាន់ឪពុករបស់តារាចម្រៀងរ៉ែបលោកគៀសគុណនិងប្រពន្ធរបស់សកម្មជនបដិថានលោកធុនរដ្ឋាជាដើមតំណាងក្រុមស្ត្រីតវ៉ាថ្ងៃសុក្រនិងជាភរិយារបស់លោកកកុម្ភាគឺលោកស្រីព្រំចន្ទថាប្រាប់ថាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោក Patrick Murphy បានសន្យាក្នុងជំនួបនោះថាលោកនឹងតាមដានដោយយកចិត្តទុកដាក់ចំពោះបញ្ហាទាំងឡាយរបស់ក្រុមគ្រួសារនិងក្តីបារម្ភរបស់អ្នកកំពុងជាប់ឃុំពាក់ព័ន្ធនឹងរឿងនយោបាយទាំងអស់លោកស្រីអះអាងថាលោកអគ្គរដ្ឋទូតផ្ដោតសំខាន់ករណីលោកស្រីជាងគេដោយសារតែកូនប្រុសរបស់លោកស្រីត្រូវរងអំពើហិង្សានិងលោកស្រីជាតំណាងរបស់ក្រុមស្ត្រីតវ៉ាថ្ងៃសុក្រលោកស្រីឲ្យដឹងទៀតថាលោក Patrick Murphy ក៏បង្ហាញក្តីបារម្ភចំពោះសុខភាពក្រុមគ្រួសារនៃអ្នកជាប់ឃុំទាំងអស់ដោយសារតែមានព្រឹត្តិការណ៍ហិង្សាកើតឡើងជាបន្តបន្ទាប់លើពួកគេគាត់យល់ថាហ្នឹងវារងអំពើយុត្តិធម៌ខ្លាំងណាស់ដោយសារអីការដែលសកម្មជនជាប់ពន្ធនាគារទាំងអស់ហើយនឹងធ្វើទុកបុកម្នេញទីមន្ត្រីគណៈបកកណ្ដាលអំណាចចង់និយាយចឹងណានឹងជាប់គុកដែលអត់មានប្រកាសសោះឯពិតទៅភាពគាត់ហើយធ្វើបាបគ្រួសាររបស់ពួកយើងខ្ញុំទៀតហើយនឹងធ្វើបាបកូនដែលគ្នាមិនដឹងអីសោះគាត់ថាគាត់នឹងធ្វើការហ្នឹងដើម្បីជំរុញរដ្ឋាភិបាលដើម្បីឲ្យឆាប់មានដំណោះស្រាយឡើងវិញចង់និយាយចឹងណាក្រោយពីបានជួបឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជារួចលោកស្រីព្រំចន្ទថាបានទៅពន្ធនាគារព្រៃសរដើម្បីប្រាប់រឿងនេះទៅប្តីដែលកំពុងជាប់ឃុំពីបទជេរប្រមាថនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតធ្វើឡើងកាលពីខែតុលាឆ្នាំ2019លោកស្រីព្រំចន្ទថាបន្តថាស្ថានភាពលោកកកុម្ភាក្នុងពន្ធនាគារមានសុខភាពទ្រុឌទ្រោមខ្លាំងជាងមុនចំណែកស្ថានទូតសហរដ្ឋអាមេរិកបានសរសេរនៅលើ Facebook ថាលោកឯកអគ្គរដ្ឋទូតមានកិត្តិយសនិងមានក្តីរំភើបដែលបានជួបជាមួយនឹងសាច់ញាតិអ្នកជាប់ឃុំដោយសារតែការនិយាយស្ដីសកម្មភាពសិល្បៈភាពជាសកម្មជនឬការតវ៉ាដោយសន្តិភាពរបស់ពួកគេស្ថានទូតគូបញ្ជាក់ថាក្នុងនាមជាមិត្តរបស់កម្ពុជាសហរដ្ឋអាមេរិកតែងតែគាំទ្រយ៉ាងខ្លាំងចំពោះសិទ្ធិមនុស្សជាសកលដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាជុំវិញចំនួនគ្រួសាររបស់អ្នកជាប់ឃុំពាក់ព័ន្ធរឿងនយោបាយនេះអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី23ខែធ្នូតែយ៉ាងណាលោកផៃស៊ីផាននិងមន្ត្រីនាំពាក្យរដ្ឋាភិបាលផ្សេងទៀតធ្លាប់អះអាងថាបរទេសមិនមានសិទ្ធិលូកលាន់កិច្ចការផ្ទៃក្នុងរបស់កម្ពុជានោះទេនាយករងអង្គការលីកាដូទទួលបន្ទុកផ្នែកសិទ្ធិមនុស្សលោកអំសំអាតយល់ថាជំនួបបែបនេះបញ្ជាក់ឲ្យឃើញថាស្ថានទូតអាមេរិកកំពុងបង្ហាញពីការយកចិត្តទុកដាក់លើករណីសកម្មជនបកប្រឆាំងដែលកំពុងជាប់ឃុំជាធម្មតាមកយើងមើលជាការដែលយល់ព្រមឲ្យមានជំនួបនេះពីអាដាមអគ្គទូតសហរដ្ឋអាមេរិកវាជាការយកចិត្តទុកដាក់មួយហើយក៏ប៉ុន្តែគាត់ថាវិធានការទូតក៏ផ្លូវទូតណាមួយរបស់ទូតសហរដ្ឋអាមេរិកសម្រាប់ការជួយទៅលើពួកគាត់យ៉ាងណានោះអានឹងវាជាកាតព្វកិច្ចនៃសិទ្ធិរបស់ខាងស្ថានទូតគិតចាប់តាំងពីដើមឆ្នាំ2020មកអាជ្ញាធរបានចាប់ខ្លួនសកម្មជនបកប្រឆាំងសកម្មជនសង្គមអ្នកសារព័ត៌មានអ្នកខ្លំមើលព្រំដែនអ្នកជំនាញរិះគន់សង្គមជិត50នាក់ដាក់ពន្ធនាគារតុលាការបានចោទថាពួកគេជេរប្រមាថរដ្ឋាភិបាលរួមគំនិតក្បត់និងញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមប៉ុន្តែក្រុមអ្នកការពារសិទ្ធិមនុស្សក្នុងស្រុកនិងអង្គការអន្តរជាតិរួមទាំងទីភ្នាក់ងារអង្គការសហប្រជាជាតិផងបានចាត់ទុកករណីទាំងនេះថាជារឿងនយោបាយនិងជាការបង្ក្រាបលើសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋពួកគេទាមទាររដ្ឋាភិបាលកម្ពុជាបញ្ឈប់ការយាយីនិងការចោទប្រកាន់ទាំងបំពានច្បាប់
លើអ្នកការពារសិទ្ធិមនុស្សអ្នករិះគន់អ្នកនយោបាយហើយត្រូវដោះលែងអ្នកកំពុងជាប់ឃុំដោយការចោទប្រកាន់ទាំងបំពានឬតាមទំនឹងចិត្តទាំងឡាយឲ្យមានសេរីភាពមកវិញខ្ញុំបាទចិត្តចំណានអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាជាទីមេត្រីយើងខ្ញុំសូមជម្រាបជូនថាអាស៊ីសេរីសូមផ្អាកការផ្សាយកម្មវិធីទូរទស្សន៍ដែលមានរយៈពេល30នាទីនោះមួយរយៈសិនគឺចាប់ពីថ្ងៃច័ន្ទទី21ដល់ថ្ងៃសុក្រទី25ខែធ្នូដោយសារតែយើងកំពុងរៀបចំបច្ចេកទេសនិងផ្លាស់ប្ដូររបៀបធ្វើការខ្លះដើម្បីបង្ការការឆ្លងជំងឺ Covid-19 ដែលកំពុងរីករាលដាលខ្លាំងចំពោះកម្មវិធីវិទ្យុអាស៊ីសេរីគឺយើងនៅតែបន្តការផ្សាយដោយធម្មតាប៉ុន្តែពុំមានរូបភាពវីដេអូឡើយការផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave ពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះនិងនៅពេលយប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះចាលោកនាងក៏នៅតែអាចស្ដាប់ការផ្សាយផ្ទាល់នេះតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer ក្រៅពីនេះលោកនាងក៏អាចអានឬស្ដាប់និងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីនៅលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ចាសសូមលោកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa ខ្មែរវីដេអូយើងខ្ញុំសូមអធិស្ឋានចំពោះការខកខានផ្សាយកម្មវិធីទូរទស្សន៍នេះហើយយើងខ្ញុំសង្ឃឹមថាកម្មវិធីផ្សាយរបស់យើងខ្ញុំនឹងវិលមកជួបលោកនាងតាមធម្មតាឡើងវិញដោយកាលកំណត់ចាសសូមអរគុណចាលោកនាងជាទីមេត្រីមេបកប្រឆាំងនឹងមន្ត្រីសង្គមស៊ីវិលផ្នែកតម្លាភាពជឿថាឈ្មួញរកស៊ីធំមួយចំនួនអាចឆ្លៀតឱកាសបរិច្ចាគថវិកាដ៏ច្រើនសន្ធឹកសន្ធាប់ដល់រដ្ឋាភិបាលលោកហ៊ុនសែនសម្រាប់ទិញវ៉ាក់សាំងការពារជំងឺនោះគឺដើម្បីកេងចំណេញផលប្រយោជន៍ផ្ទាល់ខ្លួនឬបន្តជំនួញទុច្ចរិតរបស់ខ្លួនទៀតប៉ុន្តែលោកហ៊ុនសែនចាត់ទុកថាការបរិច្ចាគថវិកាទាំងនេះគឺបង្ហាញពីភាពសាមគ្គីជាតិនិងឯកភាពជាតិទៅវិញចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតចាលោកនាងជាទីមេត្រីមន្ត្រីគណៈបកប្រឆាំងនិងមន្ត្រីអង្គការសង្គមស៊ីវិលទទូចឲ្យអាជ្ញាធរពន្យល់នីតិវិធីស្វែងរកជនល្មើសដែលលបស្ទាក់វាយសកម្មជននយោបាយនិងយុវជនសង្គមឲ្យបានឆាប់រហ័សដើម្បីបញ្ចប់ការសង្ស័យរបស់ប្រជាពលរដ្ឋការស្នើសុំនេះបន្ទាប់ពីពេលថ្មីនេះសកម្មជននយោបាយមួយចំនួនត្រូវជន់មិនស្គាល់មុខលបស្ទាក់វាយជាបន្តបន្ទាប់ហើយមន្ត្រីអាជ្ញាធរមិនទាន់អាចវែកមុខជនល្មើសយកមកផ្ដន្ទាទោសបាននៅឡើយទេនោះចាលោកវ៉ែនសុមេតរាយការណ៍ព័ត៌មាននេះតំណាងរាស្ត្រជាប់ឆ្នោតគណៈបកសង្គ្រោះជាតិដែលភៀសខ្លួនរស់នៅសហរដ្ឋអាមេរិកលោកអ៊ុំសំអានឲ្យដឹងថាលោកគ្មានជំនឿលើអាជ្ញាធរកម្ពុជាក្នុងការវែកមុខជនដៃដល់មកអនុវត្តទោសបាននោះទេលោកយល់ថានេះជាការរៀបចំជាប្រព័ន្ធរបស់អាជ្ញាធរកម្ពុជាលោកបន្តថាសកម្មភាពនៃការវេឆ្មក់ជាប្រព័ន្ធនេះគឺដើម្បីគំរាមកំហែងបំបាក់ស្មារតីយុវជនដែលហ៊ានជឿឆ្អាលក្នុងសង្គមឲ្យបញ្ឈប់សកម្មភាពរបស់ខ្លួនលោកស្នើឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការធ្វើទុកបុកម្នេញលើសកម្មជនគណបកសង្គ្រោះជាតិនិងយុវជនសង្គមហើយងាកមកគោរពសិទ្ធិមនុស្សនិងគោរពលទ្ធិប្រជាធិបតេយ្យវិញអត់មានជំនឿទៅលើអាជ្ញាធរនិងតុលាការតេឡេរបស់ភ្នំពេញថាអាចវេកមុខដើម្បីចាប់ជនល្មើសទាំងនោះដើម្បីមកផ្ដន្ទាទោសនោះទេព្រោះយើងដឹងហើយការវេបហានេះគឺការលួចវេបហានេះគឺរៀបចំដោយរបបភ្នំពេញដូច្នេះរឿងអីគេត្រូវចាប់គ្នាគេហ្នឹងយកមកដាក់គុកឬក៏មកផ្ដន្ទាទោសតាមផ្លូវច្បាប់អំពើហិង្សាលបវាយសកម្មជនបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលកើតឡើងជាហូរហែបណ្ដាលឲ្យសកម្មជនជាច្រើនរងរបួសធ្ងន់ស្រាលអ្នករងរបួសពីអំពើហិង្សាទាំងនោះមិនទាន់ទទួលបានយុត្តិធម៌នៅឡើយទេខណៈជនរងគ្រោះខ្លះស្លាប់ឯជនរងគ្រោះខ្លះទៀតត្រូវជាប់ពន្ធនាគារពីបទញុះញង់និងខ្លះទៀតធ្លាក់ខ្លួនជាជនពិការក៏មានលោកគង់រ៉ៃយ៉ាកាលពីសប្តាហ៍មុនត្រូវជនមិនស្គាល់មុខ2នាក់ជិះម៉ូតូស្ទាក់វាយក្នុងបំណងវាយក្បាលឲ្យរបួសប៉ុន្តែត្រូវចំស្មានិងធាក់ផ្ដួលម៉ូតូបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍នៅចំណុចផ្លូវ211
ចិត្តផ្សារឈូកមាសរាជធានីភ្នំពេញពេលលោកកំពុងដឹកទឹកឃ្មុំយកទៅលក់ចំណែកសមាជិកក្រុមប្រឹក្សាសង្កាត់ជាប់ឆ្នោតច្បារអំពៅ2រាជធានីភ្នំពេញលោកជឿនសរឹមកាលពីថ្ងៃទី12ធ្នូកន្លងទៅក៏ត្រូវជន់ដៃដល់ស្ទាក់វាយបណ្ដាលឲ្យរងរបួសយ៉ាងដំណំសកម្មជនបកប្រឆាំងអស់ជំនឿនឹងសមត្ថភាពរបស់សមត្ថកិច្ចនិងតុលាការខ្មែរហើយងាកទៅស្វែងរកអង្គការសិទ្ធិមនុស្សឲ្យជួយអន្តរាគមន៍ដើម្បីផ្ដល់ការពារសុវត្ថិភាពសកម្មជនមូលដ្ឋានគណៈបកសង្គ្រោះជាតិនិងអតីតអ្នកទស្សនយោបាយមួយចំនួនបាននាំគ្នាដាក់ពាក្យប្តឹងទៅការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាឲ្យជួយអន្តរាគមន៍រឿងសុវត្ថិភាពរបស់ពួកគាត់ក្រោយរងការគំរាមកំហែងពីជនមិនស្គាល់មុខនិងការយាយីពីសំណាក់អាជ្ញាធរមូលដ្ឋានកាលពីថ្ងៃទី20ខែធ្នូប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាមានប្រសាសន៍ថាប្រសិនបើសមត្ថកិច្ចមិនអាចវែកមុខរកជនល្មើសមកផ្ដន្ទាទោសបាននោះទេនឹងបង្កើតការសង្ស័យដល់ប្រជាពលរដ្ឋថាករណីហិង្សាបង្ករបួសនេះជារឿងនយោបាយនិងធ្វើឲ្យពួកគាត់អស់ជំនឿលើរដ្ឋាភិបាលលោកបន្តថាការស៊ើបអង្កេតយឺតយ៉ាវនឹងបង្កជាក្តីបារម្ភដល់សកម្មជននយោបាយយុវជនសង្គមនិងសកម្មជនសិទ្ធិមនុស្សដទៃទៀតដោយបង្ហាញពីអសន្តិសុខក្នុងសង្គមនៅក្នុងប្រទេសកម្ពុជានិងភាពអយុត្តិធម៌ដល់ជនរងគ្រោះផងដែរលោកស្នើឲ្យអាជ្ញាធរគូពន្លឿនការស៊ើបអង្កេតនិងចាប់ជនដៃដល់មកផ្ដន្ទាទោសឲ្យបានឆាប់ដើម្បីរកយុត្តិធម៌ជូនជនរងគ្រោះនិងបញ្ចប់ការសង្ស័យពីពលរដ្ឋរឿងសំខាន់បំផុតនោះដើម្បីកុំឲ្យមានការចោទប្រកាន់ថារឿងនឹងវាជារឿងនយោបាយឬក៏ជារឿងមានអ្នកនៅពីក្រោយខ្នងអ្នកមាននៅពីស្អីហ្នឹងខ្ញុំគិតថាមានតែសមត្ថកិច្ចទេដែលខិតខំរកជនល្មើសឲ្យឃើញមកជនដៃដល់ឲ្យឃើញមកហើយយកមកទៅទោសតាមច្បាប់ទៅនោះវានឹងធ្វើឲ្យមហាជនគេអស់មន្ទិលសង្ស័យហើយក៏គេមានជំនឿទៅលើសមត្ថកិច្ចដែរប៉ុន្តែបើសិនជារឿងនឹងមិនអាចរកឃើញទេអានឹងគេហាក់បីដូចជាអស់ជំនឿមកដំណាក់កាលទៅធ្វើឲ្យពលរដ្ឋកាន់តែអស់ជំនឿទៅលើសមត្ថកិច្ចក្នុងការរក្សាបាននៅសន្តិសុខសម្រាប់ប្រជាពលរដ្ឋទូទៅចំណែកអ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសីហាបញ្ជាក់ថាសមត្ថកិច្ចកំពុងស៊ើបអង្កេតករណីលួចវាយសកម្មជនបកប្រឆាំងនិងយុវជនដោយមិនទុកករណីនេះចោលនោះទេពេលហ្នឹងសមត្ថកិច្ចកំពុងតែធ្វើការបន្តហើយជំនាញគួរធ្វើការអញ្ចឹងខ្ញុំឃើញថាហ្នឹងក៏ធ្វើមកដែរដែលទៅបញ្ហាបាននិយាយឲ្យថាសមត្ថកិច្ចជំនាញគឺធ្វើការតាមជំនាញចុះស្រាវជ្រាវជាក់ស្ដែងហើយក៏យើងមិនដែលបានចោលកិច្ចការណាមួយដែរណាករណីហិង្សាលើមន្ត្រីគណៈបកសង្គ្រោះជាតិច្រើនមានលក្ខណៈប្រហាក់ប្រហែលគ្នាគឺជនដៃដល់ជិះម៉ូតូពាក់មួកសុវត្ថិភាពលួចវាយជនរងគ្រោះពីក្រោយខ្នងដោយប្រើដំបងដែកវាយសម្ដៅក្បាលជនរងគ្រោះគិតមកទល់ពេលនេះមានសកម្មជនគណៈបកសង្គ្រោះជាតិជាង20នាក់ហើយដែលត្រូវជនមិនស្គាល់មុខលួចវាយឲ្យរងរបួសរហូតអ្នកខ្លះធ្លាក់ខ្លួនពិការករណីភាគច្រើនកើតឡើងនៅរាជធានីភ្នំពេញហើយរហូតមកដល់ពេលនេះគ្មានជនល្មើសណាម្នាក់ត្រូវអាជ្ញាធររកឃើញឬក៏ចាប់ខ្លួនឲ្យមកទទួលទោសនោះទេខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងស្ថានភាពពលករចំណាក់ស្រុកវិញពលករខ្មែរដែលធ្វើការងារដោយខុសច្បាប់នៅប្រទេសថៃកំពុងបារម្ភខ្លាចអាជ្ញាធរថៃចាប់ពួកគេដាក់គុកនិងបញ្ជូនត្រឡប់ទៅកម្ពុជាវិញក្រោយប្រទេសថៃផ្ទុះជំងឺ Covid-19 ជាលើកទី2នៅពេលនេះមានពលករខ្លះបានផ្អាកធ្វើការងារជាបណ្ដោះអាសន្នរួចលាក់ខ្លួនរកកន្លែងមានសុវត្ថិភាពនិងខ្លះទៀតបន្តធ្វើការទាំងផាត់ភ័យដើម្បីរកប្រាក់ដោះស្រាយជីវភាពគ្រួសារអ្នកធ្វើការងារពាក់ព័ន្ធទៅនឹងសិទ្ធិពលករយល់ថាអំឡុងពេលនេះពលករគួរតែនៅមួយកន្លែងដើម្បីរក្សាសុវត្ថិភាពផ្ទាល់ខ្លួនចាលោកហេងរស្មីរាយការណ៍ព័ត៌មាននេះពលករមានស្រុកកំណើតនៅក្នុងខេត្តបាត់ដំបងលោកឈុនសុខឿនប្រាប់អាស៊ីសេរីនៅរសៀលថ្ងៃទី23ខែធ្នូថាលោកនៅជាមួយប្រពន្ធនិងកូនមានគ្នា5នាក់កំពុងលាក់ខ្លួននៅក្នុងផ្ទះមួយកន្លែងក្នុងខេត្តសមុទ្រសខនដើម្បីគេចចេញពីអាជ្ញាធរថៃត្រួតពិនិត្យជំងឺ Covid-19 ពលករសំណង់រូបនេះនិយាយថានៅតំបន់ដែលលោកធ្វើការនោះមានពលករខ្មែរប្រមាណ100នាក់ក៏រត់រកកន្លែងមានសុវត្ថិភាពដែរដោយខ្លាចអាជ្ញាធរថៃចាប់ពួកគាត់ដាក់គុកនិងបញ្ជូនត្រឡប់ទៅកម្ពុជាវិញអំឡុងពេលត្រួតពិនិត្យជំងឺ Covid-19 ព្រោះពួកលោកធ្វើការដោយខុសច្បាប់
ទោះបីតែចេញទៅទិញមហូបឬក៏ទៅផ្សារទៅអីទៅទីណាក៏អត់បានដែរគឺនៅកន្លែងនេះគឺគេបិទអត់ឲ្យយើងចេញចូលទេហើយដល់ពេលអញ្ចឹងទៅអាជ្ញាធរថៃចូលមកទៀតយើងមានការព្រួយបារម្ភខ្លាំងថាតើយើងអាចលាក់ខ្លួនបានប្រហែលថ្ងៃបើតាមស្ដាប់ព័ត៌មានគេឲ្យយើងលាក់ខ្លួន3ថ្ងៃអញ្ចឹងថ្ងៃនេះគឺជាថ្ងៃទី1បាទអញ្ចឹងយើងសង្ឃឹមថានឹងអាចរយៈពេល2ថ្ងៃទៅមុខទៀតយើងនឹងអាចគេចផុតបាទដូចគ្នានេះដែរពលករធ្វើសំណង់នៅក្នុងទីក្រុងបាងកកលោកណាតស៊ីណាថ្លែងថាចាប់តាំងពីផ្ទុះជំងឺ Covid-19 ចូលទៅក្នុងសហគមន៍ជាលើកទី2នៅក្នុងប្រទេសថៃមកលោកមានការព្រួយបារម្ភពីសុវត្ថិភាពយ៉ាងខ្លាំងហើយមិនហ៊ានចេញពីកន្លែងធ្វើការឡើយពលករវ័យ29ឆ្នាំរូបនេះប្រាប់ថាបើសិនបើអាជ្ញាធរថៃចាប់ពួកគាត់ដាក់គុកឬបញ្ជូនត្រឡប់ទៅខ្មែរវិញនោះប្រពន្ធនិងកូនរបស់លោកច្បាស់ជាជួបការលំបាកនិងគ្មានអង្គច្រកឆ្នាំងឡើយពីព្រោះពួកគេរស់នៅដោយសារប្រាក់ដែលលោកធ្វើការពីប្រទេសថៃផ្ញើទៅចាយជារួមមិនប៉ះខ្ញុំក៏ប៉ះបងប្អូនខ្មែរសាច់ឈាមខ្មែរទាំងអស់ដែលខំចំណាក់ស្រុកមករស់ពីស្រុកគេហ្នឹងវាមិនដូចក្តីបំណងគេប៉ះគេចាប់គេចងទៅគ្នាក៏អត់ការងារធ្វើហើយសួរទៅខ្មែររំពឹងអីខ្លះក៏ជាពាក់អង្គការខ្លះទៅអីទៅវាច្រើនបែបច្រើនយ៉ាងវារួមទៅខ្មែរកម្មមានអីបងមានការអាណិតប្រពន្ធអាណិតកូននៅផ្ទះហ្នឹងឯងបើគ្នាឃ្លាននៅផ្ទះចាំកូនផងចាប់យើងទៀតដាច់បាយហ៎បងដាច់បាយទាំងប្រពន្ធដាច់បាយទាំងខ្ញុំហ្នឹងឯងទាំងអស់ហ្នឹងឯងក្រុមពលករទាំងនេះអំពាវនាវដល់អាជ្ញាធរខ្មែរឲ្យជួយអន្តរាគមន៍ទៅភាគីថៃជួយសម្រួលឲ្យពួកគាត់បានធ្វើការជាធម្មតាដោយពុំមានវិធានការតាមផ្លូវច្បាប់ក្នុងអំឡុងពេលនេះក្តីព្រួយបារម្ភនឹងសំណើរបស់ពលករនេះកើតមានឡើងក្រោយពីអាជ្ញាធរថៃបានដាក់ចេញនូវវិធានការយ៉ាងតឹងរ៉ឹងក្រោយពីរកឃើញការផ្ទុះរីករាលដាលជំងឺ Covid-19 ជិត 1000 ករណីនៅក្នុងខេត្តសមុទ្រសាគរដោយឆ្លងចេញពីពលករបរទេសដែលរួចឆ្លងដែននៅខុសច្បាប់ចូលទៅក្នុងប្រទេសថៃបច្ចុប្បន្នអាជ្ញាធរថៃបានហាមឃាត់មិនឲ្យដឹករថយន្តពលករបរទេសចេញចូលនៅក្នុងខេត្តសមុទ្រសាគរនិងទៅតំបន់ទីក្រុងបាងកកនោះឡើយដើម្បីទប់ស្កាត់កុំឲ្យមានការរាតត្បាតជំងឺ Covid-19 ចំណែកនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាក៏បានប្រមានចាត់វិធានការតាមផ្លូវច្បាប់លើក្រុមមេខ្យល់និងថកែជនជាតិថៃទាំងឡាយណាដែលលួចនាំនិងជួលពលករបរទេសមកធ្វើការដោយខុសច្បាប់ក្នុងអំឡុងពេលនេះអាស៊ីសេរីមិនអាចតាក់ទងមន្ត្រីស្ថានទូតខ្មែរប្រចាំទីក្រុងបាងកកដើម្បីសូមសេចក្តីអត្ថាធិប្បាយជុំវិញក្តីកង្វល់របស់ពលករខ្មែរនេះបានទេនៅថ្ងៃទី23ខែធ្នូប៉ុន្តែក្រសួងការបរទេសបានចេញលិខិតណែនាំដល់ពលករត្រូវបន្តធ្វើការងារជាធម្មតានិងកំបដូរទីកន្លែងស្នាក់នៅដែលនាំឲ្យខកបំរាមរបស់អាជ្ញាធរថៃអំឡុងពេលមានការរាតត្បាតជំងឺ Covid-19 នេះក្រសួងបានបន្តថាពលករត្រូវចូលរួមសហការតាមការណែនាំរបស់ក្រសួងសុខាភិបាលថៃឲ្យបានខ្ជាប់ខ្ជួននិងត្រូវលាងដៃជាមួយសាប៊ូឲ្យបានញឹកញាប់និងត្រូវពាក់ម៉ាស់ជាប្រចាំហើយកុំចេញដើរទៅកន្លែងណាដែលមានមនុស្សច្រើនក្រសួងលើកឡើងក្នុងលិខិតចុះនៅថ្ងៃទី21ខែធ្នូទៀតថាបើសិនបើពលករមានបញ្ហាក្នុងអំឡុងពេលនេះត្រូវតាក់ទងទៅស្ថានទូតខ្មែរប្រចាំទីក្រុងបាងកកជាបន្ទាន់ដើម្បីជួយដល់ពួកគេបានទាន់ពេលវេលាក្រសួងបានអះអាងថាក្រសួងបានតាក់ទងទៅក្រសួងការងារថៃឲ្យអនុគ្រោះដល់ពលករខ្មែរបានស្នាក់នៅធ្វើការក្នុងប្រទេសថៃជាបណ្ដោះអាសន្នរួចហើយទោះជាយ៉ាងណាអ្នកបកប្រែនិងជាអ្នកជួយការពារសិទ្ធិឲ្យពលករខ្មែរនៅប្រទេសថៃលោកប្រាក់ភក្ត្រាប្រាប់អាស៊ីសេរីថាក្នុងអំឡុងពេលនេះពលករខ្មែរទាំងអ្នកធ្វើការស្របច្បាប់និងមិនស្របច្បាប់ប្រឈមនឹងថកែថៃបញ្ឈប់ពីការងារដោយសារតែពួកគេព្រួយបារម្ភពីជំងឺឆ្លង Covid-19 ផងនិងខ្លាចអាជ្ញាធរថៃចាត់វិធានការតាមផ្លូវច្បាប់ដល់ពួកគេផងនេះជាបញ្ហាធំអ្នកដែលអត់ឯកសារអ្នកដែលខុសច្បាប់ហ្នឹងគឺមានសិទ្ធិបាត់បង់ការងារមុនអ្នកដែលមានឯកសារបងខ្ញុំថានៅពេលនេះយើងពលករគួរតែនៅឲ្យស្ងៀមសិនតាមសភាពការហើយកុំព្យាយាមច្រឡាប់ព្រោះថាពេលនេះមានបំរាមមានអីចេញមកច្រើនខែណាស់កាលណាពលករមានការភ្ញាក់ផ្អើលឬក៏តកែប្រឈប់អីហ្នឹងវាអាចឲ្យធ្វើឲ្យពលករហ្នឹងអត់មានកន្លែងស្នាក់នៅអត់មានការងារធ្វើអញ្ចឹងអាចធ្វើឲ្យគាត់ច្រឡាប់ទៅខេត្តផ្សេងទៀតអញ្ចឹងវាអាចធ្វើឲ្យគាត់ប្រឈមបានណាបងប្រឈមនឹងការឆ្លងការចាប់ពីសំណាក់សមត្ថកិច្ចថៃបានបាទរបាយការណ៍របស់អង្គការសង្ត្រាល់បានឲ្យដឹងថាបច្ចុប្បន្នមានពលករខ្មែរធ្វើការស្របច្បាប់និងមិនស្របច្បាប់ប្រមាណ 2,800,000 នាក់ទៅ 2 លាននាក់ធ្វើការនៅក្នុងប្រទេសថៃខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington ចាលោករនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីរឿងដាច់ដោយឡែកមួយទៀតសហភាពអឺរ៉ុបប្រទេសអាល្លឺម៉ង់និងបារាំងរួមគ្នាផ្ដល់មូលធនចំនួន$115 លានដល់ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធជនបទនៅកម្ពុជា
ក្នុងនោះទឹកប្រាក់ចំនួនជាង$45 លានគឺជាកម្ចីនិងជំនួយឥតសំណងរបស់ធនាគារអភិវឌ្ឍន៍អាល្លឺម៉ង់ហៅកាត់ថា KfW រីឯទឹកប្រាក់ជាង$60 លានគឺជាកម្ចីរបស់ទីភ្នាក់ងារបារាំងសម្រាប់ការអភិវឌ្ឍន៍ AFD និងជាង$10 លានទៀតគឺជាជំនួយឥតសំណងរបស់សហភាពអឺរ៉ុបការផ្ដល់មូលនិធិនេះមានគោលដៅដើម្បីចូលរួមកែលម្អបណ្ដាញផ្លូវថ្នល់នៅតាមបណ្ដាខេត្តមួយចំនួនដែលមានពលរដ្ឋរស់នៅច្រើននិងខេត្តដែលមានភាពងាយរងគ្រោះខ្លាំងបំផុតដោយសារតែឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុក្រៅពីនេះមូលនិធិនេះក៏ចូលរួមឲ្យមានការសាងសង់ហេដ្ឋារចនាសម្ព័ន្ធសម្រាប់បម្រើឲ្យវិស័យដទៃទៀតដូចជាទឹកស្អាតអនាម័យកសិកម្មសុខាភិបាលនិងអប់រំជាដើមទន្ទឹមនឹងគ្នានេះទីភ្នាក់ងារបារាំងសម្រាប់ការអភិវឌ្ឍន៍ AFD ក៏បានផ្ដល់មូលនិធិចំនួន$25 លានផ្សេងទៀតដើម្បីជួយដល់ការពង្រឹងវិស័យកសិកម្មនៅក្នុងខេត្តចំនួន6រួមមានខេត្តកំពង់ចាមកំពង់ធំឧត្តរមានជ័យព្រះវិហារសៀមរាបនិងខេត្តត្បូងឃ្មុំគម្រោងនេះនឹងជួយគាំទ្រដល់ការអភិវឌ្ឍខ្សែចង្វាក់ផលិតកម្មកសិផលដំឡូងមីស្វាយគ្រាប់ស្វាយចន្ទីបន្លែនិងបសុបក្សីគិតត្រឹមពាក់កណ្ដាលឆ្នាំ2020កម្ពុជាជំពាក់បំណុលបរទេសសរុបចំនួនជិត$8,500 លានក្នុងនោះបំណុលស្ទើរតែពាក់កណ្ដាលគឺជារបស់ចិនចាលោកនាងជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងជំនួយចូលមកកម្ពុជានេះដែរសកម្មជនបរិស្ថានថាជំនួយរបស់ចិនចំនួនជាង$3 លានដើម្បីកាត់បន្ថយការបញ្ចេញកាបូនមិនអាចជួយស្រោចស្រង់បរិស្ថានដែលចិនបានបំផ្លាញនៅកម្ពុជាបានទេកាលពីថ្ងៃទី21ខែធ្នូកន្លងទៅក្រសួងបរិស្ថានខ្មែរនិងក្រសួងបរិស្ថានចិនបានចុះអនុសារណៈយោគយល់គ្នាដើម្បីកាត់បន្ថយការបញ្ចេញកាបូននៅកម្ពុជាចិនបានផ្ដល់សម្ភារៈមួយចំនួនសម្រាប់មន្ទីរពិសោធន៍ដើម្បីត្រួតពិនិត្យគុណភាពខ្យល់ផងដែរចាប់ពីរដ្ឋធានី Washington លោកហេងរស្មីមានសេចក្តីរាយការណ៍មួយទៀតពីព័ត៌មាននេះស្ថាបនិកចលនាមេដាធម្មជាតិលោក Alejandro Gonzalez Davidson មានប្រសាសន៍កាលពីថ្ងៃទី23ខែធ្នូថាអ្វីដែលរដ្ឋាភិបាលចិនកំពុងធ្វើនៅប្រទេសកម្ពុជាមិនខុសពីបណ្ដាប្រទេសផ្សេងៗដូចជានៅក្នុងទ្វីបអាហ្វ្រិកនោះទេដែលបានបំផ្លិចបំផ្លាញធនធានធម្មជាតិនៅក្នុងប្រទេសមួយចំនួនហើយក្រោយមកបានផ្ដល់ជំនួយបន្តិចបន្តួចដើម្បីបញ្ឆោតមតិសាធារណៈជាពិសេសប្រជាជននៅក្នុងស្រុកលោកបន្តថារដ្ឋាភិបាលចិនបានដឹងថាប្រជាពលរដ្ឋខ្មែរអត់ចូលចិត្តទេដោយសារតែឥទ្ធិពលរបស់ខ្លួននៅកម្ពុជាបានធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ធនធានធម្មជាតិហេតុដូច្នេះហើយបានជាចិនផ្ដល់ជំនួយដល់រដ្ឋាភិបាលនិងតាមស្ថាប័នក្រសួងផ្សេងៗដើម្បីស្ដារមុខមាត់ឡើងវិញក្នុងការបោកបញ្ឆោតបោកប្រាស់ប្រជាពលរដ្ឋខ្មែរថាជួយការពារបរិស្ថានប៉ុន្តែទង្វើទាំងនេះគ្មានប្រសិទ្ធភាពទេពីព្រោះប្រជាពលរដ្ឋខ្មែរអត់ដូចពីមុនទេគឺគេបានតាមដានព័ត៌មានគ្រប់ជ្រុងជ្រោយល្អណាស់ហើយពួកគេបានដឹងថាអ្វីដែលសអ្វីដែលខ្មៅតាក់ទិនទៅនឹងជំនួយរបស់ប្រទេសចិនអញ្ចឹងការបំផ្លិចបំផ្លាញធនធានធម្មជាតិនៅកម្ពុជាដែលយើងឃើញរយៈពេល10ឆ្នាំកន្លងមកដែលមានចិននៅពីក្រោយហ្នឹងខ្ញុំបារម្ភថាប្រហែលឆ្នាំតទៅមុខទៀតគឺវាកាន់តែខ្លាំងទៅពីព្រោះលោកហ៊ុនសែនជាដៃគូជិតស្និទ្ធបំផុតជាមួយចិនហ្នឹងអញ្ចឹងល្បិចរបស់ចិនហ្នឹងដែលថាជួយម្ដងម្កាលដើម្បីឲ្យល្អមើលដើម្បីបញ្ឆោតប្រជាជនខ្ញុំថាវានឹងថែមបាទនឹងធ្វើតទៅមុខទៀតប៉ុន្តែបើយើងប្រៀបធៀបបើយើងថ្លឹងថ្លែងរវាងការបំផ្លិចបំផ្លាញរបស់បរិស្ថានខ្មែរថ្លឹងថ្លែងជាមួយនឹងអ្វីដែលរដ្ឋាភិបាលចិនជួយគឺតិចគេជួយតិចមែនតើទៅខ្ញុំនិយាយមិញហ្នឹងគឺវាជួយបែបតលខោហ្នឹងដើម្បីព្យាយាមបោកប្រជាជនខ្មែរប៉ុន្តែខ្ញុំថាបោកអត់បានទេសម័យនេះក្រសួងបរិស្ថានកម្ពុជានិងក្រសួងបរិស្ថានរបស់ប្រទេសចិនកាលពីថ្ងៃទី21ខែធ្នូតាមរយៈក្រុមហ៊ុនឯកជនមួយឈ្មោះ Jiangxing Park បានចុះអនុសារណៈយោគយល់គ្នាដើម្បីកាត់បន្ថយការបញ្ចេញកាបូននៅកម្ពុជាដែលមានទឹកប្រាក់សរុបចំនួន$3 លានសហរដ្ឋអាមេរិកលោកសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននិងឯកអគ្គរដ្ឋទូតចិនប្រចាំប្រទេសកម្ពុជាលោកវ៉ាងវិនធានបានចូលរួមនៅក្នុងពិធីចុះអនុសារណៈនោះគេហទំព័ររបស់ក្រសួងបរិស្ថានបានផ្សាយថាតាមរយៈអនុសារណៈនេះប្រទេសចិនបានផ្ដល់ដល់ក្រសួងបរិស្ថាននៅសម្ភារៈមួយចំនួនដូចជាអំពូលបំភ្លឺផ្លូវចំនួន2800ដើម Solar PV ចំនួន200គ្រឿងម៉ូតូអាគុយចំនួន200គ្រឿងនិងឧបករណ៍សម្រាប់មន្ទីរពិសោធន៍សម្រាប់ពិនិត្យគុណភាពខ្យល់ចំនួន20សម្រាប់ជំនួយជាសម្ភារៈនិងបរិក្ខារកាត់បន្ថយការបញ្ចេញកាបូនខាងលើនេះ
បានផ្ដល់ជូនប្រទេសកម្ពុជាតាមរយៈអនុសារណៈយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការតាមគម្រោងសាកល្បងបញ្ចេញកាបូននៅក្នុងខេត្តព្រះសីហនុដែលបានចុះហត្ថលេខាកាលពីឆ្នាំ2019រវាងក្រសួងបរិស្ថានកម្ពុជានិងក្រសួងបរិស្ថាននៃសាធារណរដ្ឋប្រជាមានិតចិនឯកអគ្គរដ្ឋទូតចិនប្រចាំប្រទេសកម្ពុជាលោកវ៉ាងវិនធានមានប្រសាសន៍ថាជំនួយទាំងសម្ភារៈទាំងនេះគឺការចេញពីការរឹតចំណងមិត្តភាពរវាងប្រទេសទាំងពីរហើយនឹងជួយប្រទេសកម្ពុជាលើផ្នែកវិស័យបរិស្ថានតែកតិនទៅនឹងបញ្ហានេះលោកសៃសំអាល់មានប្រសាសន៍តាមរយៈគេហទំព័ររបស់ក្រសួងបរិស្ថានថាសម្ភារៈបំភ្លឺខាងលើនេះនឹងត្រូវដាក់ឲ្យប្រើប្រាស់តាមទីសាធារណៈនៅក្នុងខេត្តព្រះសីហនុជាពិសេសដាក់បំភ្លឺផ្លូវតាមសាលារៀននានាក្នុងខេត្តព្រះសីហនុហើយក៏ដើម្បីអនុញ្ញាតឲ្យសិស្សានុសិស្សបានសិក្សាពីសម្ភារៈប្រើប្រាស់ថាមពលព្រះអាទិត្យក៏ដូចជាជួយកន្លែងបំភ្លឺកន្លែងហាត់ប្រាណនានាផងដែរចំណែកម៉ូតូអាគុយនិងឧបករណ៍សម្រាប់ត្រួតពិនិត្យគុណភាពខ្យល់ត្រូវបានយកដាក់ឲ្យប្រើប្រាស់នៅទីស្តីការក្រសួងបរិស្ថាននិងមន្ទីរពិសោធន៍នៅតាមទីតាំងត្រួតពិនិត្យតាមដានរបស់ក្រសួងបរិស្ថានចាប់តាំងពីឆ្នាំ2015ដល់ឆ្នាំ2020ក្រសួងបរិស្ថានកម្ពុជាបានសម្រេចអនុសារណៈយោគយល់និងកិច្ចព្រមព្រៀងជាមួយនឹងស្ថាប័នសំខាន់ៗនៃសាធារណរដ្ឋប្រជាមានិតចិនចំនួន8ដោយគ្របដណ្ដប់លើកិច្ចសហប្រតិបត្តិការគាំពារបរិស្ថានកម្ពុជាចិនការបង្កើតការិយាល័យរៀបចំមជ្ឈមណ្ឌលកិច្ចសហប្រតិបត្តិការបរិស្ថានកម្ពុជាចិនការផ្ដល់ជំនួយឧបករណ៍ប្រព្រឹត្តកម្មទឹកកខ្វក់កិច្ចសហប្រតិបត្តិការសាកល្បងការអភិរក្សជីវសាស្ត្រចម្រុះប្រព័ន្ធអេកូឡូស៊ីការរៀបចំការបញ្ចេញឧស្ម័នកាបូនិកនិងការផ្ដល់ស្ថានីយ៍តាមដានគុណភាពទឹកស្វ័យប្រវត្តិជាដើមទោះជាយ៉ាងណាលោកអាលិចរីគុណថាចិនបានបំផ្លាញបរិស្ថាននៅកម្ពុជាគឺមានទំហំធំធេងណាស់ហើយលទ្ធផលជាក់ស្ដែងរ៉ែនៅក្នុងដីកាន់តែអស់ឈើប្រណិតកំពុងតែហិនហោចនឹងការសាងសង់ទំនប់វារីអគ្គិសនីបានធ្វើឲ្យប្រទេសនិងពលរដ្ឋកម្ពុជាជំពាក់លុយចិនរាប់លានដុល្លារសហរដ្ឋអាមេរិកគ្មានលទ្ធភាពសងនាពេលអនាគតលោកថានេះគឺជាយុទ្ធសាស្ត្រយូរអង្វែងរបស់ចិនកុម្មុយនីសក្នុងការបំផ្លាញបរិស្ថាននៅក្នុងប្រទេសកម្ពុជាខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីមេបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលផ្នែកដំឡាភិបជឿថាឈ្មួញរកស៊ីធំមួយចំនួនអាចឆ្លៀតឱកាសបរិច្ចាគថវិកាដ៏ច្រើនសន្ធឹកសន្ធាប់ដល់រដ្ឋាភិបាលលោកហ៊ុនសែនសម្រាប់ទិញវ៉ាក់សាំងការពារជំងឺ COVID-19 នោះគឺដើម្បីកេងចំណេញផលប្រយោជន៍ផ្ទាល់ខ្លួនឬបន្តជំនួញទុច្ចរិតរបស់ខ្លួនបន្តទៀតប៉ុន្តែលោកហ៊ុនសែនចាត់ទុកថាការបរិច្ចាគថវិកាទាំងនេះគឺជាការបង្ហាញនូវសាមគ្គីជាតិនិងឯកភាពជាតិទៅវិញចាប់ពីរដ្ឋធានី Washington លោកសនច័ន្ទរដ្ឋារាយការណ៍ពិស្ដារអំពីរឿងនេះមេបកប្រឆាំងនឹងមន្ត្រីសង្គមស៊ីវិលយល់ថាការផ្តល់ជំនួយទ្រង់ទ្រាយធំជាថ្មីទៀតពីសប្បុរសជនដើម្បីទិញវ៉ាក់សាំងការពារជំងឺ COVID-19 គឺជាសញ្ញាមិនល្អសម្រាប់ជាតិនិងប្រជាជននោះទេព្រោះសប្បុរសជនមួយចំនួនគឺជាឈ្មួញរកស៊ីធំដែលរងការចោទប្រកាន់ថាពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សអំពើពុករលួយរឹបអូសដីធ្លីអំពើឃាតកម្មនិងបំផ្លិចបំផ្លាញធនធានធម្មជាតិជាដើមលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិថ្លែងថាករណីដែលលោកហ៊ុនសែនប្រកាសរៃអង្គាសថវិកាពីសប្បុរសជនដើម្បីទិញវ៉ាក់សាំងកូវីដនេះគឺជារឿងចម្លែកនិងមិនត្រឹមត្រូវនោះទេព្រោះគ្មានមេដឹកនាំប្រទេសណាមួយធ្វើបែបនេះទេមេបកប្រឆាំងនឹងជាអ្នកជំនាញសេដ្ឋកិច្ចរូបនេះយល់ថាលោកហ៊ុនសែនគួរប្រើប្រាស់ថវិការបស់ជាតិដែលលោកធ្លាប់ប្រកាសថាបានត្រៀមប្រមាណ 2,000 លានដុល្លារនិងមាសជាង30តោននោះយកមកដោះស្រាយវិបត្តិសេដ្ឋកិច្ចនិងទិញវ៉ាក់សាំងចាក់ជូនប្រជាពលរដ្ឋពលគឺមិនត្រូវរៃអង្គាសថវិកាពីពលរដ្ឋដែលកំពុងក្រីក្រនិងពីអ្នកចំនួនទុច្ចរិតនោះទេលោកបន្តថាប្រសិនបាននៅប្រទេសមាននីតិរដ្ឋត្រឹមត្រូវគឺក្រុមអង្គការដែលបរិច្ចាគថវិកាច្រើនសន្ធឹកសន្ធាប់បែបនេះនឹងត្រូវប្រឈមមុខការស្រាវជ្រាវអំពីប្រភពចំណូលនិងមុខជំនួយរបស់ពួកគេរហូតឈានទៅដល់ការចាត់វិធានការតាមផ្លូវច្បាប់ទៀតផងរបៀបលោកហ៊ុនសែនគ្រប់គ្រងប្រទេសអន្តរាយមែនទេគាត់ចង់បោកបញ្ឆោតប្រជារាស្ត្រថាមិត្តភក្តិគាត់អង្គការធំអ្នករកស៊ីខលខូចជុំវិញគាត់ហ្នឹងគឺចិត្តល្អយកលុយរាប់លានដុល្លារមកជួយប្រជារាស្ត្រខ្មែរខុសស្រឡះលុយនឹងបានពីការលួចជាតិប្លន់ជាតិបំផ្លាញជាតិដែលលោកហ៊ុនសែនបើកដៃឲ្យឈ្មួញខលខូចមក
កេងប្រវ័ញ្ចញើសឈាមប្រទេសយើងមកលួចប្លន់ទ្រព្យសម្បត្តិជាតិយើងគេបានរាប់ពាន់លានដុល្លារវិញទៅគេឲ្យយើង2 ពាន់លានដុល្លារវិញគេថាគេចិត្តល្អណាតែនៅស្រុកគេដែលមានអ្នកដឹកនាំត្រឹមត្រូវគេអត់ធ្វើអញ្ចឹងទេគឺគេមិនឲ្យមានឈ្មួញទុច្ចរិតណាមកបំផ្លាញជាតិមកសោកប៉ាន់អ្នកដឹកនាំពុករលួយដោយនៅស្រុកខ្មែរបំផ្លាញជាតិចេញជារដ្ឋផលយ៉ាងម៉េចថាវិការជាតិនឹងវាខ្សត់វាខ្សោះវាអត់មានលុយទ្រទ្រង់ជីវភាពប្រជារាស្ត្រវាអត់មានលុយដើម្បីដោះស្រាយវិបត្តិដែលខ្ញុំលើកឡើងអំបញ្ញមិញការលើកឡើងនេះបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី7ខែធ្នូបានប្រកាសស្វែងរកជំនួយពីគ្រប់ប្រភពដើម្បីទិញវ៉ាក់សាំងការពារជំងឺ Covid-19 ភ្លាមៗនោះមានអង្គការជាច្រើនរូបបានចេញមុខបរិច្ចាគថវិកាចាប់ពីខ្ទង់$10,000រហូតដល់$1 លាន, $3 លាន$, និង$5 លានអាមេរិកនេះគឺជាការបរិច្ចាគទ្រង់ទ្រាយធំជាលើកទី2ហើយបន្ទាប់ពីពួកគេទើបតែចូលរួមបរិច្ចាគថវិកាដល់រដ្ឋាភិបាលសម្រាប់ជួយចូលរងគ្រោះដោយសារទឹកជំនន់កាលពីខែតុលាកន្លងទៅរយៈពេលជិត2សប្តាហ៍គឺគិតចាប់ពីថ្ងៃទី7រហូតដល់ថ្ងៃទី14ខែធ្នូលោកហ៊ុនសែនអះអាងថាមានអ្នកជំនួញតូចធំមន្ត្រីរាជការព្រះសង្ឃនិងពលរដ្ឋជិត 40,000 នាក់បានចូលរួមបរិច្ចាគថវិកាទិញវ៉ាក់សាំងនិងទទួលបានថវិកាជិត$50 លាននិងលុយខ្មែរជិត$4,000 លានរៀលប្រធានកម្មវិធីនៃអង្គការដំណាភៀបកម្ពុជាលោកអឹមនរិនមានប្រសាសន៍នៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី11ខែធ្នូថាបើទោះបីជាមានការចូលរួមបរិច្ចាគថវិកាជួយគ្នានៅក្នុងគ្រាមានអាសន្នដែលកើតមានជាយូរមកហើយក្តីក៏ប៉ុន្តែលោកយល់ថាការបរិច្ចាគទ្រង់ទ្រាយធំដែលអ្នកជំនួយម្នាក់ៗហ៊ានបរិច្ចាគទឹកប្រាក់ខ្ទង់លាន$បែបនេះគឺអ្នកជំនួយទាំងនោះប្រកាសជារំពឹងចង់បានផលតបស្នងពីរដ្ឋាភិបាលមកវិញលោកបារម្ភថាប្រសិនបើរដ្ឋាភិបាលហើយនឹងអ្នកជំនួយធំជំពាក់គុណគ្នានឹងត្រូវជួយគ្នាទៅវិញទៅមកនឹងអាចបង្កឲ្យមានទំនាស់ផលប្រយោជន៍ហើយគម្រោងអភិវឌ្ឍផ្សេងៗគ្មានដំណាភាពនាំឲ្យប៉ះពាល់ដល់សិទ្ធិមនុស្សតាមរយៈការបណ្តេញពលរដ្ឋចេញពីដីធ្លីដោយបង្ខំឬដោយអំពើហិង្សាជាដើមយើងមើលប្រវត្តិនៃការរស់ស៊ីរបស់អ្នកជំនួយទាំងអស់ហ្នឹងគឺគាត់ជាបុគ្គលដែលធ្លាប់បានគម្រោងធំរបស់រដ្ឋាភិបាលហើយគម្រោងនេះបើយើងមើលទៅគឺมันមានឃើញមានការទិញថ្លៃអីត្រឹមត្រូវទេគឺឧទាហរណ៍ថាមានបឹងកាត់បឹងឬក៏កាត់ដីនៅកន្លែងណាមួយទេគាត់យកទៅអភិវឌ្ឍតែជាគម្រោងមានហៅទឹកប្រាក់រាប់រយរាប់ពាន់លាន$អញ្ចឹងវាជាបញ្ហាមួយដែលជះឥទ្ធិពលទៅលើគេហៅដំណោះផលប្រយោជន៍ឬក៏ដូចជាគេហៅបាក់ពួរដោយសារតែឥទ្ធិពលរបស់គាត់ជួយទៅដល់រដ្ឋាភិបាលទន្ទឹមទៅនឹងរដ្ឋាភិបាលត្រូវគិតគូរទៅដល់សុខទុក្ខរបស់គាត់វិញមានន័យថាទៅដល់ប្រយោជន៍របស់គាត់វិញស្រដៀងគ្នានេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីបញ្ចេញទស្សនៈថាការបរិច្ចាគថវិកាទ្រង់ទ្រាយធំនេះមានប្រជាពលរដ្ឋខ្មែរមួយចំនួនគាំទ្រព្រោះយល់ថាជាវប្បធម៌ចែករំលែកដោយពួកគេមិនបានគិតស៊ីជម្រៅអំពីប្រភពថវិកាទៅនេះឡើយដូចគ្នាទៅនឹងរឿងប្រឡោមលោកដ៏ល្បីមួយគឺចោរចិត្តជាបើទោះបីជាដឹងថាចោរនោះបានលួចប្លន់ទ្រព្យសម្បត្តិអ្នកដទៃក៏ដោយឲ្យតែចោរនោះចែករំលែកលុយដល់អ្នកក្រីក្រខ្លះក៏នៅតែមានប្រជាពលរដ្ឋស្រឡាញ់និងគាំទ្រដែរលោកសេងសេរីបន្តថាមានពលរដ្ឋមួយចំនួនទៀតចាត់ទុកថាការបរិច្ចាគនេះគឺជាសកម្មភាពនិងជាយុទ្ធសាស្ត្រឯងជួយអញជួយឯងរវាងរដ្ឋាភិបាលនិងក្រុមអ្នកជំនួញដែលមានន័យថាជួយគ្នាទៅវិញទៅមកការពារគ្នាទៅវិញទៅមកបានផលប្រយោជន៍ទាំងអស់គ្នាមហាជននឹងយល់ឃើញថាជាវប្បធម៌ឯងជួយឯងមានន័យថាអំឡុងពេលដែលរដ្ឋាភិបាលត្រូវការគឺអ្នកមានលុយអុកញ៉ាយហ្នឹងគឺត្រូវតែជួយទៅរដ្ឋាភិបាលប៉ុន្តែក្នុងករណីអុកញ៉ាឬក៏អ្នកជំនួយនោះគាត់ត្រូវការពឹងពាក់ពីរដ្ឋាភិបាលវិញរដ្ឋាភិបាលនឹងជួយសម្រួលទៅដល់នីតិវិធីឬក៏កិច្ចការងារឯកសារផ្លូវច្បាប់អីផ្សេងឬក៏ជាឱកាសនៅក្នុងការធ្វើជំនួយផ្សេងអាហ្នឹងទស្សនៈមហាជនទី1ដែលមហាជនយល់ឃើញកន្លងមកអង្គការមួយចំនួនដែលចូលរួមបរិច្ចាគថវិកាទៅនេះបានទទួលផលប្រយោជន៍និងកិច្ចការពីជាច្រើនពីរដ្ឋាភិបាលលោកហ៊ុនសែននៅក្នុងការធ្វើមុខជំនួញរបស់ពួកគេជាឧទាហរណ៍អង្គការគិតមេងដែលជាម្ចាស់ក្រុមហ៊ុន Royal Group ត្រូវបានរដ្ឋាភិបាលកាត់ជ្រៀតដីព្រៃអភិរក្សជាង168ហិកតានៅក្នុងឧទ្យានជាតិបទុមសាគរខេត្តកោះកុងឲ្យក្រុមហ៊ុននេះបង្កើតរោងចក្រផលិតថាមពលអគ្គិសនីធ្យូងថ្មធ្វើឲ្យប៉ះពាល់ធំធេងដល់បរិស្ថាននិងសង្គមហើយប្រជាពលរដ្ឋ58គ្រួសារត្រូវបានជំនះចេញក្រៅពីនេះអង្គការគិតមេងក៏ទទួលបានគម្រោងវិនិយោគទំនប់វារីអគ្គិសនីសេសានក្រោម2នៅខេត្តស្ទឹងត្រែងដែលបង្កផលប៉ះពាល់លើផ្ទៃដីជាង 30,000 ហិកតាក្នុងនោះលំនៅឋានរបស់ពលរដ្ឋជិត 5,000 នាក់ឬជាង 800 គ្រួសារត្រូវលិចលង់កាលពីឆ្នាំ2017ហើយមកទល់ពេលនេះនៅមិនទាន់ដោះស្រាយចប់សពគ្រប់នៅឡើយទេរីឯមហាសេដ្ឋីជនជាតិម៉ាឡេស៊ី
ដើមកំណត់ចិនលោកតាន់ស្រីដែលបានបរិច្ចាគថវិកាច្រើនជាងគេរហូតដល់$5 លាននោះគឺជាស្ថាបនិកក្រុមហ៊ុន Nagaco ទើបទទួលបានសិទ្ធិវិនិយោគខ្នាតធំនៅក្នុងការអភិវឌ្ឍវិស័យទេសចរបែបទំនើបនៅក្បែរឧទ្យានជាតិអង្គរដែលជាសម្បត្តិបេតិកភណ្ឌពិភពលោកហើយគម្រោងនេះកំពុងទទួលការរិះគន់ថាអាចប៉ះពាល់ដល់ប្រាសាទអង្គរវត្តដែលជាតំបន់ទេសចរប្រវត្តិសាស្ត្រដ៏សំខាន់នៅកម្ពុជាលោកតាន់ស្រីក៏ជាម្ចាស់ភាគហ៊ុន Casino NagaWorld ដែលជាបនលបែងដ៏ធំបំផុតនៅកម្ពុជាហើយរងការចាប់ប្រកាន់ថារំលោភសិទ្ធិការងារនិងកេងប្រវ័ញ្ចកម្លាំងពលកម្មបុគ្គលិកចំណែកអង្គការទ្រីភិបគឺជាមេឈ្មោះឈើដ៏ធំនៅស្រុកខ្មែរហើយត្រូវបានសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មពាក់ព័ន្ធទៅនឹងការកេងប្រវ័ញ្ចលើធនធានធម្មជាតិនិងអំពើពុករលួយនៅកម្ពុជាដោយមានការខុបខិតគ្នាជាប្រព័ន្ធជាមួយមន្ត្រីនៃរបបលោកហ៊ុនសែនក្រុមហ៊ុន Sing Biotech ពាក់ព័ន្ធទៅនឹងអក្រិតកម្មព្រៃឈើនៅតំបន់ព្រៃឡង់ចំពោះអង្គការលីយ៉ុងផាត់វិញគឺជាម្ចាស់បនលបែងនិងជាម្ចាស់ទូរទស្សន៍ PNN និងក្រុមហ៊ុនមួយចំនួនដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរបបលោកហ៊ុនសែនធ្វើឲ្យប្រជាពលរដ្ឋរាប់ពាន់គ្រួសារត្រូវអស់ដីនិងផ្ទះសម្បែងដោយសារការបណ្តេញចេញដោយបង្ខំដោយឡែកអង្គការឡាវមេងឃីននិងភរិយាអ្នកស្រីជឹងសុភីបហៅយីភូវិញគឺជាម្ចាស់ក្រុមហ៊ុនស៊ូកាគូដែលពាក់ព័ន្ធនឹងចំនួនដីធ្លីដ៏រ៉ាំរ៉ៃដោយការបណ្តេញចេញពលរដ្ឋបង្កក់ជាច្រើនគ្រួសារជាងពីលំនៅឋានប្រជាពលរដ្ឋដែលចេញតវ៉ារំលោភដីធ្លីទាំងនេះរងការវាយដំចាប់ខ្លួននិងចាប់ដាក់ពន្ធនាគារលោកឡាវមេងឃីនក៏ជាម្ចាស់ក្រុមហ៊ុនភៀភីមិចដែលគ្រប់គ្រងដីសម្បត្តិធំជាច្រើនអង្គការឃ្លាំមើលពិភពលោករកឃើញថាដីសម្បត្តិទាំងនេះគឺលោកឡាវមេងឃីនវាទីយកលើសពីការកំណត់ដោយច្បាប់រហូតដល់ទៅ33ដងពីទំហំដើមក្រោយទទួលបានសិទ្ធិកាន់កាប់កន្លងទៅថ្មីនេះអ្នកស្រីជឹងសុភីបក៏បានប្រើអំណាចវាទីចាក់ដីរំលោភឆ្នេរសមុទ្រព្រមទាំងបានហុំព័ទ្ធយកសួនច្បារសាធារណៈនៅជិត NagaWorld ដោយមានការយល់ព្រមពីរដ្ឋាភិបាលផងដែរអង្គការម៉ុងរទ្ធីគឺជាម្ចាស់ក្រុមហ៊ុនម៉ុងរទ្ធីក្រុបនិងជាម្ចាស់ផែស្ងួតពាក់ព័ន្ធទៅនឹងការកាប់បំផ្លាញព្រៃឈើយ៉ាងរង្គាលនិងការបូមខ្សាច់ដ៏កក្រើកដែលមានទំហំទឹកប្រាក់រាប់លានដុល្លារមិនត្រឹមតែប៉ុណ្ណោះលោកក៏ជាប់តាក់ទងទៅនឹងការរកពន្ធកញ្ឆាផងដែរកាលពីខែកក្កដាឆ្នាំ2018អង្គការឃ្លាំមើលពិភពលោកក៏បានស្នើសុំរដ្ឋាភិបាលសហរដ្ឋអាមេរិកដាក់អង្គការទាំង4រូបដែលមានលោកទ្រីភិបលោកលីយ៉ុងផាត់លោកឡាវមីងឃីននិងលោកម៉ុងរទ្ធីចូលទៅក្នុងបញ្ជីខ្មៅដើម្បីដាក់ទណ្ឌកម្មដោយសារការធ្វើចំនួនកខ្វក់ហើយចូលរួមធ្វើឲ្យខូចលទ្ធិប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរតាមរយៈការជួយគាំទ្រគណបកកណ្ដាលអំណាចពីក្រោយខ្នងក្រៅពីនេះអង្គការពងឃីវសែអង្គការខុនសៀអង្គការសុកគង់អ្នកស្រីសុយសុផានអង្គការហុងពីវក្រុមហ៊ុនជីបម៉ុងក្រុបអង្គការចនថ្មីវ័យក្មេងលេនវត្រានិងកូនរបស់លោកហ៊ុនសែនជាដើមសុទ្ធតែជាតួអង្គដែលជាប់ពាក់ព័ន្ធទៅនឹងការរំលោភយកដីធ្លីប្រជាពលរដ្ឋនិងទ្រព្យសម្បត្តិសាធារណៈដូចជាបឹងទន្លេតាមរយៈគម្រោងវិនិយោគរបស់ពួកគេនិងរងការចាប់ប្រកាន់ថាជាប់ពាក់ព័ន្ធទៅនឹងការលាងលុយកខ្វក់រួមទាំងក្តោបក្តាប់មុខចំនួនខុសច្បាប់ជាច្រើនដោយឡែកលោកថោងសារ៉ាត់វិញមានជាប់ពាក់ព័ន្ធទៅនឹងរឿងក្តីឃាតកម្មលើលោកអឹងមីងជឺថៅកែហាងពេជ្រកាលពីឆ្នាំ2014ទោះបីជាយ៉ាងណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី15ខែធ្នូបានចេញមុខថ្លែងការពីនិងបង្ហាញមោទនភាពថាការបរិច្ចាគថវិកាដ៏ច្រើននេះធ្វើឲ្យលោករំភើបចិត្តរហូតដល់ស្រក់ទឹកភ្នែកនិងបានចាត់ទុកថាជាស្មារតីសាមគ្គីជាតិនិងឯកភាពជាតិលោកថែមទាំងចោទប្រកាន់នឹងទម្លាក់កំហុសថាការតិទៀនរឿងចូលរួមថវិកាទិញវ៉ាក់សាំងនេះគឺជាការប្រមាថទឹកចិត្តរបស់ប្រជាពលរដ្ឋខ្មែរទាំងមូលហើយសូមកុំមើលស្រាលទឹកចិត្តប្រជាពលរដ្ឋកម្ពុជាឲ្យសោះខ្ញុំអត់នឹកដល់ទេខ្ញុំអាលីងអាលងទឹកភ្នែកព្រោះខ្ញុំអត់នឹកស្មានថានេះជាចលនាជាតិដ៏ធំទូលំទូលាយដែលខ្ញុំប្រសិទ្ធនាមថាជាខឿនការពារសុខភាពរបស់ប្រជាជនហើយដែលខ្ញុំប្រៀបធៀបវាទៅនឹងចលនាជាតិដែលជាខឿនការពារជាតិរបស់ប្រជាជន2008 2011និងមានរហូតដល់សប្តាហ៍ថ្ងៃជាខឿនការពារជាតិរបស់ប្រជាជនក្នុងពេលកំពុងប្រមូលថវិកានេះលោកហ៊ុនសែនប្រកាសថាលោកកំពុងស្វែងរកទិញវ៉ាក់សាំងពីប្រទេសណាដែលទទួលស្គាល់ពីអង្គការសុខភាពពិភពលោកហើយលោកបញ្ជាក់ថាតាមគោលការណ៍មនុស្សធម៌កូវ៉ាកម្ពុជានឹងទទួលបានជំនួយវ៉ាក់សាំងពីអង្គការសុខភាពពិភពលោកចំនួន 20% នៃប្រជាជនសរុបដូច្នេះកម្ពុជាត្រូវទិញវ៉ាក់សាំងឲ្យប្រជាពលរដ្ឋចំនួន 80% ផ្សេងទៀតដែលស្មើប្រមាណ 13 លាននាក់ប៉ុន្តែសកម្មភាពប្រមូលថវិកាពីសប្បុរសជននិងការប្រកាសទិញវ៉ាក់សាំងពីប្រទេសណាដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកនៅពេលនេះគឺផ្ទុយទៅនឹងការប្រកាសរួមគ្នារបស់រដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលចិននាពេលកន្លងមក
រដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីដែលបានធ្វើដំណើរទស្សនកិច្ចផ្លូវការនៅកម្ពុជាកាលពីខែតុលាកន្លងទៅបានប្រកាសជាក់លាក់ថារដ្ឋាភិបាលចិននឹងផ្ដល់វ៉ាក់សាំងដល់កម្ពុជាដែលជាមិត្តដៃថែបតាមការស្នើសុំរបស់រដ្ឋាភិបាលកម្ពុជាក្រោយពិសោធន៍នឹងដាក់ឲ្យប្រើប្រាស់ជាផ្លូវការទាក់ទងទៅនឹងការប្រមូលថវិកានេះលោកផៃសិផានប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលើកឡើងថាបើទោះបីជាអ្នកជំនួយមួយចំនួនបានចូលរួមបរិច្ចាគថវិកាច្រើនក្តីប៉ុន្តែពួកគេមិនអាចធ្វើអ្វីស្រេចទៅចិត្តបានឡើយព្រោះមានស្ថាប័នដែលទទួលខុសត្រូវផ្សេងៗគ្នាហើយរដ្ឋាភិបាលក៏មិនការពារអ្នកធ្វើខុសនោះដែរទន្ទឹមគ្នានេះលោកបានបញ្ចេញប្រតិកម្មជាខ្លាំងដោយថារដ្ឋាភិបាលមិនបានរៃអង្គាសថវិកានោះទេប៉ុន្តែជាការស្ម័គ្រចិត្តរបស់សប្បុរសជនដោយខ្លួនឯងហើយលោកចោទថាអ្នកដែលទាក់ទាញរឿងនេះគឺមានចេតនាចង់ឲ្យប្រជាពលរដ្ឋស្លាប់រីឯលុយដែលគេចូលមកវាមិនបានដល់1/4នៃការត្រៀមចំណាយរបស់រដ្ឋាភិបាលដែលប្រកាសដោយនាយករដ្ឋមន្ត្រីអានឹងសូមមេត្តាអធិស្ឋានកុំប្រើពាក្យនឹងហើយសូមយល់ផងសូមតែឧបមាពីគេប្រាប់ម៉ែលោកឯងតំបំលោកឯងសួរគេដែរណាចិត្តពិចារណាចេះជួយជាតិផងបើមិនបានអីជួយអីណាស់ណាទេរកបច្ចុប្បន្នរបស់មានណាមួយដែលយើងអាចនិយាយទៅពីការយល់គ្នាទៅវិញទៅមកបើយើងទៅយកតែពីពាក្យពួកអាឈួតយកមកផ្សព្វផ្សាយគឺពួកអាអ្នកផ្សព្វផ្សាយឈួតតែម្ដងណាផ្ទុយពីការលើកឡើងនេះមេបកប្រឆាំងលោកសំរងស៊ីមានមន្ទិលថាវិធីដែលលោកហ៊ុនសែនប្រមូលថវិកានេះអាចជាលេសថ្មីមួយទៀតរបស់លោកហ៊ុនសែនដើម្បីប្រព្រឹត្តអំពើពុករលួយនិងចាយវាយខ្ជះខ្ជាយព្រោះគ្មាននរណាម្នាក់ដឹងអំពីការចាត់ចែងថវិកាទៅនេះទេម្យ៉ាងវិញទៀតលោកបញ្យល់ថាបើទោះបីជាលោកហ៊ុនសែនប្រមូលលុយបានហើយក្តីប៉ុន្តែមិនអាចទិញវ៉ាក់សាំងដោយទិញត្រកួនឬក៏ប៊ីចេងនោះទេព្រោះថាវ៉ាក់សាំងគ្មានលក់រីទេគឺត្រូវកំងទិញជាដុំយ៉ាងតិច6ខែមុនដែលគិតជាទឹកប្រាក់រាប់ពាន់លានដុល្លារលោកបន្តថាប្រទេសក្រីក្រដូចកម្ពុជានឹងទទួលបានវ៉ាក់សាំងពីសហគមន៍អន្តរជាតិដែលឥតគិតថ្លៃគ្រាន់តែរងចាំបន្តិចទម្រាំប្រទេសដែលមានធនធានច្រើនជាងគេទទួលបានវ៉ាក់សាំងគ្រប់គ្រាន់រីឯមន្ត្រីសង្គមស៊ីវិលលើកឡើងថារដ្ឋាភិបាលនៃប្រទេសមួយចំនួនដែលចង់ឲ្យរដ្ឋាភិបាលស្អាតស្អំនិងមិនទទួលឥទ្ធិពលពីអ្នកជំនួយធំនោះគឺគេព្យាយាមមិនប៉ះពាល់ឬក៏ពាក់ព័ន្ធជាមួយនឹងថវិការបស់អ្នកជំនួយនៅឡើយពួកគេជឿថាឈ្មោះមួយចំនួនផ្ដល់ជំនួយបែបហត់ទឹកសំណងការឬចង់បានផលតបស្នងពីរដ្ឋាភិបាលមកវិញដូច្នេះប្រជាពលរដ្ឋអាចនឹងបន្តរងគ្រោះឥតស្រាកស្រានពីការអភិវឌ្ឍដែលទុច្ចរិតគ្មានតម្លាភាពនិងគ្មានយុត្តិធម៌ខ្ញុំសនចាររថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីក្នុងរយៈពេល1ឆ្នាំកន្លងទៅនេះពលរដ្ឋនិងអ្នកការពារសិទ្ធិមនុស្សនៅតែមើលឃើញថាក្រុមសន្តិសុខសាលាខណ្ឌឬក្រុមដែលគេធ្លាប់ស្គាល់ថាជាប្រជាការពារនៅតែជាក្រុមដែលប្រើអំពើហិង្សាលើក្រុមអ្នកតវ៉ាជាពិសេសគឺស្ត្រីពួកគេថាអំពើហិង្សាទាំងនោះកើតឡើងនៅតាមដងផ្លូវពលគឺត្រូវបានបង្ហាញជាសាធារណៈដោយគ្មានការលាក់បាំងឡើយប៉ុន្តែមកដល់ពេលនេះពុំមានអ្នកប្រព្រឹត្តណាម្នាក់ត្រូវបាននាំទៅទទួលខុសត្រូវចំពោះមុខច្បាប់ទេចាអ្នកស្រីសុជីវីរាយការណ៍អំពីរឿងនេះក្រុមស្ត្រីដែលតែងចេញតវ៉ាដោយសន្តិវិធីនិងអ្នកការពារសិទ្ធិមនុស្សមើលឃើញថាអំពើហិង្សាប្រព្រឹត្តដោយក្រុមសមត្ថកិច្ចដែលទទួលបញ្ជាទៅបំបែកការតវ៉ានឹងបន្តកើតឡើងនៅឆ្នាំថ្មីគឺឆ្នាំ2021បន្តទៀតប្រសិនបរដ្ឋាភិបាលមិនអើពើចាត់វិធានការតាមច្បាប់ទៅលើអ្នកប្រើអំពើហិង្សាទាំងនោះទេប្រពន្ធមន្ត្រីគណៈបកសង្គ្រោះជាតិដែលកំពុងជាប់ឃុំលោកសុនធុនគឺលោកស្រីសេងចន្ទថនប្រាប់អាស៊ីសេរីថាលោកស្រីត្រូវសន្តិសុខសាលាខណ្ឌម្នាក់ចាប់បោកលោកស្រីផ្ទប់នឹងថ្នល់នៅពេលទៅតវ៉ាឲ្យតុលាការដោះលែងប្តីប៉ុន្តែនៅតែមិនទាន់ឃើញចំណាត់ការណាមួយគួរឲ្យទុកចិត្តថាអ្នកប្រព្រឹត្តអំពើហិង្សាទាំងនោះនឹងត្រូវនាំទៅទទួលខុសត្រូវនៅឡើយបើទោះបីជាលោកស្រីបានដាក់ពាក្យប្តឹងទៅតុលាការហើយក្តីហេតុអីក្រអំពើហិង្សាលើពួកខ្ញុំរៀងពួកខ្ញុំធ្វើបាបពួកខ្ញុំយ៉ាងនឹងរុញច្រានហ្នឹងគេឆ្លោយថាគេធ្វើតាមបញ្ជាមេអញ្ចឹងខ្ញុំគិតថាទង្វើរបស់ពួកគាត់នេះមិនមែនធ្វើដោយចិត្តឯងទេគឺមេគាត់បញ្ជាមកក្នុងវីដេអូឃ្លីបខ្លីៗដែលគេចែកចាយនៅក្នុងបណ្ដាញសង្គម Facebook បង្ហាញថាលោកស្រីសេងចន្ទថនត្រូវសន្តិសុខសាលាខណ្ឌម្នាក់ចាប់បោកផ្ទប់នឹងថ្នល់ឲ្យដួលទាំងជំហរកាលពីថ្ងៃទី4ខែកញ្ញាលោកស្រីសេងចន្ទថនបានដាក់ពាក្យប្តឹងសន្តិសុខសាលាខណ្ឌ7មករាម្នាក់ឈ្មោះឆោមប្រសិទ្ធ
ក្នុងរឿងនេះមានការអះអាងពីសាលាខណ្ឌតាមរយៈសេចក្តីថ្លែងការណ៍ថាគេបានដាក់ពិន័យរដ្ឋបាលទៅលើប្រជាការពាររូបនោះដោយសំអាងថាករណីនោះគឺជាការរុញច្រានគ្នានិងជ្រុលដៃតែទោះជាយ៉ាងណាអំពើហិង្សាប្រព្រឹត្តដោយក្រុមសន្តិសុខឬក៏ក្រុមប្រជាការពារលើលោកស្រីសេងចន្ទថននេះមិនមែនជារឿងរ៉ាវតែមួយនោះទេសកម្មជនគណបកសង្គ្រោះជាតិអ្នកស្រីសាទផាបានរបួសជើងឆ្វេងកាលពីថ្ងៃទី31ខែកក្កដាដែរនៅពេលចូលរួមតវ៉ាជាមួយនឹងក្រុមប្រពន្ធអ្នកជាប់ឃុំដែរនោះក្រុមសន្តិសុខបានបិទទ្វារឡានផ្ទប់ជើងខាងឆ្វេងរបស់អ្នកស្រីពេលមានការបំបែកការតវ៉ានិងចាប់អ្នកស្រីដាក់ឡានយកចេញពីខាងមុខតុលាការក្រុងភ្នំពេញក្នុងរឿងនេះតុលាការបានកោះហៅស្ត្រី3នាក់ដែលប្តឹងក្រុមសន្តិសុខទៅសាកសួរប៉ុន្តែបែរជាពួកគាត់ថាបានត្រឹមអស់សង្ឃឹមអ្នកស្រីសាទផាប្រាប់ថាមន្ត្រីនៅតុលាការបានសួរនាំអ្នកស្រីតែពីរឿងថាតើនរណាជាមេខ្លោងដឹកនាំការតវ៉ាទៅវិញចុងក្រោយនេះអ្នកស្រីសាទផាក៏ត្រូវចាប់ខ្លួនទៅឃុំនៅពន្ធនាគារដោយសារចូលរួមការតវ៉ានៅខាងមុខស្ថានទូតចិនប្រចាំនៅកម្ពុជាកាលពីថ្ងៃខួបកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដោយតុលាការចោទអ្នកស្រីពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមក្រៅពីករណីទាំងពីរនេះមានរឿងរ៉ាវអំពើហិង្សាជាច្រើនទៀតបានកើតឡើងនៅពេលសន្តិសុខចុះទៅបំបែកការតវ៉ាក្នុងនោះរួមមានលបវាយទាត់ធាក់លើស្ត្រីអ្នកតវ៉ាលួចក្តិចលួចខ្ញៅបន្លំប៉ះពាល់ខ្លួនប្រាណនិងកេរខ្មាស់របស់ពួកគេថែមទៀតផងរូបភាពនៃការបៀតបៀនទាំងនោះសុទ្ធតែបានបង្ហោះហូរហែតាមបណ្ដាញសង្គម Facebook ខ្ញុំធ្វើដៃតិចតួចធ្វើជើងតិចតួចប៉ុន្តែអត់អីទេអ្វីដែលសំខាន់គឺពួកវាបំពេញលើរាងកាយរបស់ខ្ញុំអត់ដឹងណាគេខ្លះទេវាច្រើនខ្ញុំវាបំពេញលើរាងកាយរបស់ខ្ញុំមិនតែម្នាក់ទេនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតដែលធ្លាប់ត្រូវក្រុមសន្តិសុខវាយឲ្យរបួសកាលពីឆ្នាំ2015នោះមានប្រសាសន៍ថាក្រុមសន្តិសុខឬក៏ប្រជាការពារដែលតែងចេញមុខទៅបំបែកក្រុមអ្នកតវ៉ានោះទំនងមិនបានឆ្លងកាត់ការហ្វឹកហាត់ឲ្យបានត្រឹមត្រូវជាពិសេសគឺវិធានការឆ្លើយតបនឹងក្រុមអ្នកតវ៉ាជាស្ត្រីយើងមិនអាចទៅប្រើប្រាស់នៅអំពើហិង្សាក៏ឲ្យមានរបួសស្នាមអីទៅលើទេទៅវិញគឺអាជ្ញាធរត្រូវតែទី1អាចធ្វើការចរចាអាចនឹងការពារនិងរក្សាសន្តិសុខសម្រាប់ធ្នាប់ជូនពួកគាត់បើសិនជាការតវ៉ាឬការប្រមូលផ្ដុំនឹងគ្មានអំពើហិង្សាឬក៏បាត់ល្មើសឲ្យកើតឡើងនោះទេបាទឆ្លើយតបនឹងការចោទប្រកាន់ពីការប្រើអំពើហិង្សានិងការប្រើកម្លាំងដែលសង្ស័យថាមិនបានឆ្លងកាត់ការហ្វឹកហាត់នេះអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកឹមខឿនប្រាប់ថារាល់កងកម្លាំងនគរបាលយុត្តិធម៌សុទ្ធតែឆ្លងកាត់ការហ្វឹកហាត់តែលោកក៏ទទួលស្គាល់ថាអាចមានចំណុចខ្វះខាតខ្លះដែរចំពោះក្រុមសន្តិសុខដែលជាប់កិច្ចសន្យាមិនមែនអត់ឆ្លងកាត់ទេប៉ុន្តែគាត់ថាការឆ្លងកាត់តិចហើយការអប់រំចិត្តសាស្ត្រនៅមានកម្រិតយើងទទួលយកថាមានចឹងមែនបងប្អូនខ្លះក៏ឆេឆាវដែរបាទកិច្ចការនេះខ្ញុំជឿថាអាជ្ញាធរហើយនឹងរូបទាំងយើងខ្ញុំដែលជាស្ថាប័នអនុវត្តច្បាប់និងសហការគ្នាខិតខំរកវិធីដើម្បីលើកកម្ពស់សមត្ថភាពនេះបាទក្រុមសន្តិសុខឬប្រជាការពារនេះបានលេចមុខខ្លាំងនៅក្រៅការបោះឆ្នោតជាតិឆ្នាំ2013នៅក្រៅពេលមានការរិះគន់ថារដ្ឋាភិបាលប្រើកងកម្លាំងប្រដាប់អាវុធទៅបង្ក្រាបបាញ់ប្រហារលើក្រុមអ្នកតវ៉ាជាសកម្មជនគណបកប្រឆាំងនិងក្រុមកម្មករក្រុមសន្តិសុខសាលាខណ្ឌធ្វើការងារតាមបញ្ជារបស់អភិបាលខណ្ឌហើយធ្វើការជិតស្និទ្ធជាមួយនឹងក្រុមនគរបាលក្រុមនេះគ្មានអាវុធគ្មានក្របខ័ណ្ឌមន្ត្រីរាជការនិងគ្មានប្រាក់បៀវត្សឡើយភាគច្រើនធ្វើការដោយស្ម័គ្រចិត្តក្នុងរាជធានីភ្នំពេញសន្តិសុខនៅតាមសាលាខណ្ឌគឺជាមន្ត្រីជាប់កិច្ចសន្យាមានប្រាក់បើកប្រចាំខែចន្លោះពី40,000រៀលទៅ67,000រៀលនៅពេលចេញបំពេញការងារដូចជាចូលរួមបង្ក្រាបបទល្មើសផ្សេងៗម្ដងពួកគេបានអាហារមួយពេលនិងប្រាក់ឧបត្ថម្ភចន្លោះពី10,000ទៅ40,000រៀលក្រុមនេះគ្មានសិទ្ធិទៅធ្វើការតែឯងឡើយគឺត្រូវមានក្រុមប្រដាប់អាវុធជាពិសេសក្រុមនគរបាលទៅជាមួយនិងមិនអាចចាប់ចងឬក៏ចាប់ខ្លួននរណាម្នាក់ឡើយតកតងនឹងការបំពេញការងាររបស់សមត្ថកិច្ចនេះលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃទី21ខែធ្នូបានណែនាំសារជាថ្មីទៀតទៅដល់ក្រុមដែលត្រូវទប់ស្កាត់ការតវ៉ានានានោះត្រូវដោះស្រាយដោយសន្តិវិធីមិនត្រូវប្រើហិង្សាលើអ្នកតវ៉ាឡើយអាជ្ញាធរគ្រប់ថ្នាក់ត្រូវយកចិត្តទុកដាក់គ្រប់គ្រងដោះស្រាយនៅរាល់ចំនួននឹងការតវ៉ានានារបស់ប្រជាពលរដ្ឋដោយសន្តិវិធីដោយផ្អែកលើគោលការណ៍ច្បាប់នឹងត្រូវជៀសវាងដាច់ខាតនៅអំពើហិង្សាតាមគ្រប់រូបភាពបើទោះជាយ៉ាងណាលោកអំសំអាតមើលឃើញថាករណីអំពើហិង្សានេះនឹងមិនអាចបញ្ចប់ឡើយបើអាជ្ញាធរពាក់ព័ន្ធ
មិនផ្ដល់ការវឹកហាត់ឲ្យបានត្រឹមត្រូវដល់ក្រុមនេះម្យ៉ាងវិញទៀតនៅពេលដែលជនរងគ្រោះពីអំពើហិង្សាទាំងនោះដូចជារូបលោកផងនៅមិនទាន់ទទួលបានយុត្តិធម៌ដោយការនាំអ្នកប្រព្រឹត្តទៅផ្ដន្ទាទោសទីនោះក៏មិនអាចបញ្ចប់អំពើហិង្សាតាមដងផ្លូវនេះបានដែរអញ្ចឹងអំពើទាំងអស់នេះបើចេះតែនៅបន្តវាហាក់ដូចជាជំរុញនឹងលើកទឹកចិត្តមួយឲ្យអំពើទាំងអស់នេះចេះតែកាត់ឡើងបន្តទៅទៀតណាចំពោះមេធាវីម្នាក់ដែលចូលរួមការពារក្តីឲ្យក្រុមស្ត្រីអ្នកតវ៉ារឿងប្តឹងក្រុមសន្តិសុខសាលាខណ្ឌគឺលោកជួងជូងីវិញលោកថាពិបាកណាស់ដែលសំណុំរឿងប្រភេទនេះនឹងបានទទួលយុត្តិធម៌លោកថាយុត្តិធម៌នឹងមាននៅពេលដែលតុលាការក្លាយជាស្ថាប័នឯករាជ្យពិតប្រាកដសន្តិសង្គមខ្មែរយើងវាអាស្រ័យទៅលើឆន្ទៈរបស់អ្នកកាន់អំណាចកម្ពុជាបើសង្គមរើសបានអ្នកកាន់អំណាចកម្ពុជាដែលមានឆន្ទៈល្អស្រឡាញ់ជាតិពិតប្រាកដទើបសង្គមនឹងវាជារីកចម្រើនសុខសាន្តត្រានជីវរដ្ឋសិទ្ធិបានសេរីភាពព្រោះច្បាប់យ៉ាងនេះក្តីអ្នកការពារសិទ្ធិមនុស្សនៅតែរំពឹងថារឿងនេះក៏អាចដោះស្រាយបានដែរនៅពេលដែលអាជ្ញាធររដ្ឋាភិបាលងាកមកដើរតាមគន្លងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យទៅតាមការទាមទាររបស់សហគមន៍អន្តរជាតិនិងអ្នកជំនាញអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សធានាសិទ្ធិសេរីភាពមូលដ្ឋានរបស់ពលរដ្ឋដោយដែលមានចែងនៅក្នុងច្បាប់អន្តរជាតិនិងរដ្ឋធម្មនុញ្ញកម្ពុជានាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចលនានាងជាទីមេត្រីសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឬហៅកាត់ថាអាស៊ានបានបង្កើតឡើងក្នុងគោលបំណងរួមគ្នាដែលជំរុញកិច្ចសហប្រតិបត្តិការអន្តររដ្ឋាភិបាលនិងសម្របសម្រួលសេដ្ឋកិច្ចនយោបាយសន្តិសុខយោធាការអប់រំនិងវប្បធម៌រវាងសមាជិករបស់ខ្លួននិងប្រទេសដទៃទៀតនៅអាស៊ីអ្នកជំនាញខាងកិច្ចការអន្តរជាតិមើលឃើញថាទោះបីជាអាស៊ានប្រកាសអំពីវាសនារួមគ្នាក៏ដោយក៏ប្រទេសទាំងនេះមិនសហការគ្នាក្នុងការដោះស្រាយវិបត្តិសេដ្ឋកិច្ចក្នុងតំបន់នោះទេចាលោកទីនហ្សាការីយ៉ារាយការណ៍ព័ត៌មាននេះអ្នកជំនាញខាងសេដ្ឋកិច្ចលើកឡើងថាប្រទេសនៅក្នុងតំបន់អាស៊ានដែលរងផលប៉ះពាល់សេដ្ឋកិច្ចខ្លាំងជាងគេដោយសារតែជំងឺ Covid-19 នោះគឺកម្ពុជានិងឡាវអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងកិច្ចការអន្តរជាតិលោកអែមសវណ្ណរាមមានប្រសាសន៍ថាអាស៊ានមិនបានសហការគ្នាលើការអភិវឌ្ឍសេដ្ឋកិច្ចគឺប្រទេសនីមួយៗគិតតែដោះស្រាយពីវិបត្តិជំងឺ Covid-19 និងផលប៉ះពាល់សេដ្ឋកិច្ចរៀងៗខ្លួនលោកបញ្ជាក់ថាទោះបីជាមេដឹកនាំអាស៊ានធ្លាប់បានលើកឡើងនៅក្នុងកិច្ចប្រជុំថានឹងស្ដារសេដ្ឋកិច្ចរួមគ្នាក្តីតែការអនុវត្តជាក់ស្ដែងមិនដូច្នោះទេលោកបន្ថែមថាស្ថានភាពសេដ្ឋកិច្ចនៅក្នុងតំបន់ឥឡូវនេះខុសៗគ្នាពិសេសកម្ពុជានិងឡាវដែលមានទំនោរខ្លាំងទៅចិនដែលប្រឈមនឹងបញ្ហាលំបាកខ្លាំងចំពោះកម្ពុជាវិញមានផលប៉ះពាល់សេដ្ឋកិច្ចដោយសារជំងឺ Covid-19 ផងនិងផលប៉ះពាល់ដោយសារតែចំនួនទឹកភ្លៀងផងបញ្ហាសំខាន់គឺ COVID នេះវាប៉ះពាល់មិនត្រឹមតែផ្នែកសេដ្ឋកិច្ចទេវាប៉ះពាល់ទៅដល់នយោបាយដែរកាលណាសេដ្ឋកិច្ចក្នុងស្រុកវាទន់ខ្សោយនយោបាយក្នុងការផ្ដល់ជំនឿជឿជាក់ឬក៏គៀងគរការគ្រប់គ្រងពីប្រជាពលរដ្ឋក៏ធ្លាក់ចុះដែរចឹងហើយរដ្ឋាភិបាលត្រូវមានកង្វល់ខ្លាំងរឿងបញ្ហា COVID ឥទ្ធិពល COVID នេះពីព្រោះនៅក្នុងឆ្នាំ2020នេះទទួលឥទ្ធិពលពី COVID នេះផងទឹកជំនន់ផងហើយនឹងទូនជួបគ្នាអញ្ចឹងជាករណីមួយដែលកម្ពុជាពិបាកនឹង EBA 20% ទៀតយើងវាហាក់ដូចជាមកស្របគ្នាពេលគ្នាហ្នឹងរដ្ឋាភិបាលពុំមានយន្តការឬក៏ហៅថាថវិកាគ្រប់គ្រាន់សម្រាប់ទ្រទ្រង់ឬក៏ជំនួសទៅលើកង្វះខាតនៃការបាត់បង់ដោយសារគ្រោះធម្មជាតិនិងហានិភ័យជំងឺ COVID-19 និងការកាត់ផ្តាច់ COVID-19 ហ្នឹង EBA ហ្នឹងវាច្រើនពេកអញ្ចឹងជាតម្រេចទម្ងន់របស់រដ្ឋាភិបាលមួយពិបាកដែរនៅក្នុងការទ្រទ្រង់ឬក៏ជ្រុងសេដ្ឋកិច្ចឲ្យដំណើរទៅប្រជាពលរដ្ឋកម្ពុជាភាគច្រើនពឹងផ្អែកលើការខ្ចីបុលពីស្ថាប័នមីក្រូហិរញ្ញវត្ថុធនាគារយកមកប្រកបអាជីវកម្មនិងទិញសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃប្រជាពលរដ្ឋមួយចំនួនធំកំពុងប្រឈមនឹងវិបត្តិសេដ្ឋកិច្ចនិងគ្មានលុយសងបង្វិលទៅស្ថាប័នមីក្រូហិរញ្ញវត្ថុនិងធនាគារជាដើមនៅស្របពេលវិបត្តិជំងឺ Covid-19 កំពុងតែរាតត្បាតនិងផលប៉ះពាល់ពីការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីសហគមន៍អឺរ៉ុបផងនោះអ្នកជំនាញខាងសេដ្ឋកិច្ចឲ្យដឹងថាប្រជាពលរដ្ឋក្រៅតែពីបញ្ហារកចំណូលប្រចាំថ្ងៃមិនបានពួកគេក៏ប្រឈមនឹងបំណុលវ័នកដែររបាយការណ៍របស់អង្គការសង្គមស៊ីវិលក្នុងស្រុកមានលីកាដូនិងសង្ត្រលជាដើមរកឃើញថាអ្នកជំពាក់បំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅកម្ពុជាមានប្រមាណជា2.6 លាននាក់ដោយបំណុលសរុបមានជាង 10,000 លានដុល្លារគិតត្រឹមចុងឆ្នាំ2019អ្នកជំនាញខាងសេដ្ឋកិច្ចនិងអចលនវត្ថុលោកង៉ែតជូមានប្រសាសន៍ថា
ប្រជាពលរដ្ឋកម្ពុជាដែលជំពាក់បំណុលគេជាង2.6 លាននាក់នេះបើយោងលើរបាយការណ៍របស់គ្រឹះស្ថានហិរញ្ញវត្ថុគឺពួកគេបានរៀបចំអនុទានឡើងវិញចំពោះអ្នកដែលគ្មានលទ្ធភាពសងបំណុលនោះជាពិសេសវិបត្តិកូវីដនេះធ្វើឲ្យញោមញីខ្លាំងហើយយើងមើលមានរបាយការណ៍បង្ហាញមកថាទំហំអនុទានរៀបចំឡើងវិញនៅក្នុងវិស័យធនាគារនិងមីក្រូហិរញ្ញវត្ថុនេះគឺថាមានកំណើនរហូតដល់$3,000 លានបាទជាង$3,000 លានអញ្ចឹងទំហំនោះវាធំណាស់ដែលឡែកបើយើងនិយាយលក្ខណៈបច្ចេកទេសវិជ្ជាជីវៈនៅក្នុងវិស័យហិរញ្ញវត្ថុវិញគឺមិនមែនមានន័យថាជាង$2.6 លានហ្នឹងសុទ្ធតែជាប់បំណុលវណ្ឌកទេបាទបំណុលដែលញោមញីខ្លាំងដែលគាត់មិនមានលទ្ធភាពសងហ្នឹងគឺបើនៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុគឺមានជាងប្រហែលជា27,000 គ្រួសារ27,000 គ្រួសារហើយដែលតម្រូវឲ្យរៀបចំអនុទានមានអនុទានរៀបចំឡើងវិញហ្នឹងគឺ$1,300 លានបាទឆ្លើយតបនឹងករណីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាលោកមិនទុកឲ្យពលរដ្ឋណាម្នាក់ស្លាប់ដោយការអត់បាយឡើយលោកបន្ថែមថាទោះបីជាកម្ពុជាប្រឈមនឹងវិបត្តិសកលក្តីតែលោកនៅតែដោះស្រាយបានអញ្ចឹងអ្នកដែលនិយាយប្រកាច់ប្រកោចថារដ្ឋាភិបាលមិនបានជួយអ្នកក្រោយសោះសូមចេញមករាជរដ្ឋាភិបាលមិនបានប្រងើយកតើចំពោះការផ្ដល់ណាមួយសម្រាប់ប្រជាជនក្រីក្ររបស់យើងទេអ្នកត្រូវចាំឲ្យបានហ៊ុនសែនមិនបដ ாய் ឲ្យមនុស្សណាស្លាប់ដែលអត់បាយដោយយើងមិនបានដឹងហើយមិនបានដោះស្រាយទេធនាគារពិភពលោកព្យាករណ៍ថាសេដ្ឋកិច្ចកម្ពុជានឹងមានកំណើនជិត 4% នៅក្នុងឆ្នាំ2021ខាងមុខដោយសារតែមានសញ្ញាជាច្រើនបង្ហាញថាសកម្មភាពសេដ្ឋកិច្ចកំពុងតែកម្រើកឡើងវិញធនាគារពិភពលោកបានចេញរបាយការណ៍បច្ចុប្បន្នភាពកាលពីពេលថ្មីនេះគូបញ្ជាក់ថាសេដ្ឋកិច្ចរបស់កម្ពុជាបន្តរងគ្រោះដោយសារតែឥទ្ធិពលនៃការរាតត្បាតជំងឺ Covid-19 បណ្ដាលឲ្យថយចុះប្រមាណជា 2% ក្នុងឆ្នាំ2020នេះប៉ុន្តែធនាគារពិភពលោកមើលឃើញថានៅពេលវិធានការរក្សាសុវត្ថិភាពសង្គមបានធូរស្រាលបន្តិចសកម្មភាពសេដ្ឋកិច្ចក្នុងស្រុកនឹងវិលទៅរកភាពប្រក្រតីបន្តិចម្ដងវិញទោះបីជាយ៉ាងនេះក្តីសន្ទុះសេដ្ឋកិច្ចនៅកម្ពុជានឹងជួបឧបសគ្គច្រើនបើសិនជារដ្ឋាភិបាលមិនអាចទប់ស្កាត់ជំងឺ Covid-19 បានពីព្រោះអ្នកជំនាញសេដ្ឋកិច្ចមើលឃើញថាពលរដ្ឋគ្មានការងារធ្វើនិងជំពាក់បំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុច្រើនបើប្រៀបធៀបប្រទេសក្នុងតំបន់វិញកម្ពុជាជាប្រទេសពឹងផ្អែកទៅលើការនាំចូលច្រើនជាងការនាំចេញម្យ៉ាងវិញទៀតនៅពេលដែលនយោបាយកម្ពុជាមានទំនោរងាកទៅរកចិនខ្លាំងនោះប្រទេសអាស៊ានទាំង10ដែលអ្នកសេដ្ឋកិច្ចមើលឃើញថាមិនអាចប្រកួតប្រជែងជាមួយប្រទេសជាសមាជិករបស់ខ្លួនបានគឺប្រទេសដែលមានទំនោរនយោបាយជិតស្និទ្ធជាមួយកុម្មុយនីសចិនដូចជាកម្ពុជានិងឡាវមានល្បឿនសេដ្ឋកិច្ចយឺតក្នុងចំណោមប្រទេសជាសមាជិកដោយសារតែទីតាំងភូមិសាស្ត្រផងឡាវគ្មានដែនសមុទ្រគ្មានកំពង់ផែដែលជាឧបសគ្គក្នុងការនាំចេញម្យ៉ាងទៀតឡាវក៏មានទំនោរទៅចិនដូចកម្ពុជាដែរដែលចិនមិនមែនជាប្រទេសប្រភពទីផ្សារដ៏ធំសម្រាប់អាស៊ានដូចនៅអឺរ៉ុបនិងអាមេរិកនោះទេអាស៊ានពឹងផ្អែកលើការធ្វើពាណិជ្ជកម្មទៅលើចិននិងសហរដ្ឋអាមេរិកទិន្នន័យដែលចេញផ្សាយជាផ្លូវការរបស់អាស៊ានកាលពីឆ្នាំ2019បង្ហាញថាតម្លៃនាំចេញនិងនាំចូលរបស់អាស៊ានមានចំនួនជាង$14,000 លាននៅស្របពេលដែលអាស៊ានកំពុងតែរងផលប៉ះពាល់ពីជំងឺ Covid-19 នេះអ្នកសេដ្ឋកិច្ចមិនរំពឹងថាអាស៊ានអាចមានសន្ទុះសេដ្ឋកិច្ចងើបឡើងបានឆាប់រហ័សឡើយបញ្ហាចម្បងដែលជាឧបសគ្គដែរនោះគឺអាស៊ានមានបញ្ហាផ្ទៃក្នុងរបស់ខ្លួនដូចជាការអភិវឌ្ឍសេដ្ឋកិច្ចមិនស្មើភាពគ្នាក្នុងចំណោមប្រទេសជាសមាជិកនិងការតភ្ជាប់សេដ្ឋកិច្ចនៅក្នុងតំបន់មិនបានល្អទោះបីជាមេដឹកនាំអាស៊ានបានបដិញ្ញាថានឹងសហការគ្នាកសាងសេដ្ឋកិច្ចរួមគ្នាក៏ដោយតែជាក់ស្ដែងអាស៊ាននៅតែដោះស្រាយវិបត្តិសេដ្ឋកិច្ចនិងវិបត្តិ Covid-19 នេះតែរៀងៗខ្លួនដដែលខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងមកនេះបានឈានមកដល់ទីបញ្ចប់ហើយចានាងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយ